នមោតស្សុភិក្ខេវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សុភិក្ខេវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សុភិក្ខេវៈតោអរហតោសម្មាសម្ពុទ្ធស្សសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យភក្តវានអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងគុណព្រះសង្ឃព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីកើតកើនចម្រើនជាពរជ័យដល់ព្រះករុណាព្រះគុណជាអង្គម្ចាស់ព្រះបិតាសង្ឃព្រះអនុគុណស្រុកត្រាំងព្រះមេគុណខេត្តតាកែវព្រះចៅអធិការវត្តសមរវតីរួមនឹងព្រះគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះសូមទេវតាថែរក្សាការពារព្រះគុណជាអង្គម្ចាស់សាងភ្នោះបួសបានយឺនយូរកុំឲ្យមានជំងឺឈឺអៀបបៀតបៀនហើយសូមទេវតាថែរក្សាឲ្យគ្រប់អង្គនៅរហូតចាស់ព្រឹកចាស់ព្រេងឆាន់ចេកលបូតឆាន់ពូតលបេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវនៅរក្សាព្រះសាសនាកុំឲ្យមានអង្គណាសឹកបាសនៅសោះដូចសេចក្តីប្រាថ្នានឹងកើតកើនចម្រើនជាពរជ័យដល់យាយដល់តាដល់អាចារ្យដល់គណៈកម្មការទីនិសរាធិបតីសម័យទានប្រធានបុណ្យនិងភៀវកតយុទ្ធទាំងអស់ដែលបានចូលរួមទោះបីនៅឆ្ងាយនៅចិត្តនៅក្នុងដែនដីនេះក្តីអញ្ជើញមកពីភ្នំពេញក្តីនៅប្រទេសទី1ទី2អូស្ត្រាលីអាមេរិកកាំងបារាំងអង់គ្លេសអេស្ប៉ាញ៉ុលមកមិនដល់ចាំទទួលតាមឌីសក្តីក៏សូមឲ្យបានសេចក្តីសុខចម្រុងចម្រើនកុំឲ្យមានជំងឺឈឺលហិតលហៃឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងតសៃតសូមលោកតគៀកបោះបងកងពកអលោកកែវអលោកព្រះក្នុងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករក៏បោះវាជៀសចេញឲ្យឆ្ងាយជំងឺទាំងឡាយអលៈអលាស់ចោលចេញពីខ្លួនឲ្យអស់ត្រឡប់ទៅវិញយកតែគុណយកតែបុណ្យយកតែអានិសង្សអាយុឲ្យបានសិតតែជាង100ទាំងអស់គ្នាហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាអិតោបរង្គធម្មទេសនង្គទេសេសាមៈបន្តបន្តជាប់ពីបទនមស្ការនេះទៅទូលបង្គំខ្ញុំព្រះករុណាអាធិបបាននៅឱកាសអរតនីប្រធរយកមកថ្លែងសម្ដែងចៃជូនដល់ប្រគុណម្ចាស់និងញោមញាតពុទ្ធបរិស័ទតទៅតែក្នុងឱកាសនេះធម្មកថាដែលនឹងត្រូវសម្ដែងធម៌ទេសនានោះមានដល់ទៅ2អង្គឯណោះបើ2អង្គដូច្នេះមុននឹងសម្ដែងត្រូវទៅតាំងងារជាមុនសិនទើបចាប់ផ្ដើមសម្ដែងទៅតាមក្រោយខ្ញុំកណាអាត្មាភាពដែលកំពុងមានថេរដីកាសម្រាប់ក៏មិនសូវបានសំលេងក៏មិនសូវប្រកែធေါ်ចេះចាំក៏មិនសូវជាល្អិតអញ្ចឹងក្នុងឱកាសនេះសូមដើរតួនាទីជាព្រះមហាថែទៅចុះឲ្យនាមថាសម្រាប់សួររាល់ធម្មបញ្ហាដែលជាប់ទាក់ទងក្នុងកម្មវិធីបុណ្យនេះឯប្រគល់ជាម្ចាស់ដែលនៅខាងស្ដាំដៃខ្ញុំកណាអាត្មាជាធម្មកថាល្បីល្បាញញាតញោមស្គាល់ហើយក៏គាត់ទៅគង់នៅ
ូមួយមៀតឡើងកាអាយស្ទើរចិត្ត100គីឡូគាត់ថាធ្លាប់តែស្ដាប់តាមទៅវិសុខតាមតែអ៊ីនធឺណិតទីថ្ងៃនេះបានជួបផ្ទាល់មានអីស្អាតដែរតើនឹងតសាលោកថាទៅជាស្អាតលឺសម្លេងស្មានតាចាស់អាយុ78ទេដល់លោកមកជួបព្រះក្មេងឥឡូវក្នុងទីនេះប្រគេនតំណែងលោកឲ្យដើរតួនាទីជាព្រះអនុថែចាំឆ្លើយរាល់ធម្មបញ្ហាដែលខ្ញុំកណាអាត្មាភាពបានដណ្ដឹងសួរការតាំងនីចាត់ចែងតួនាទីរួចរាល់ចប់សពគ្រប់ហើយក៏ប៉ុន្តែមិនតាន់ដឹងថាប្រគុណជាម្ចាស់នោះពេញចិត្តទទួលដែរឬក៏មិនទទួលនោះទេបើដូច្នេះប្រគុណហើយអរិទ្ធនីបញ្ចេញភេរៈដីកាមកមើលព្រមឬក៏មិនព្រមសូមអរិទ្ធនីបុរាណបានពូលថាតម្រៃជើង4គង់ទៅមានផ្លត់ណប្រាចេះស្ទាត់គង់ទៅមានភ្លេចកកហើលើមេឃគង់ទៅជាប់ជុងតុងត្បល់ក្នុងផុកគង់ទៅណស្រុកត្រាំងចាប់យមឆាខ្ញៃបានចំណងអ្នកប្រាចេះស្ទាត់ម្លេះគង់ទៅមានភ្លេចហុចបាអាត្មាចេះតិចរឿងអីមិនភ្លេចច្រើនបើអញ្ចឹងខ្ញុំកណាមិនមានលទ្ធភាពចេះទាំងអស់នោះទេហើយក៏អរគុណណាស់ដែលញោមញាតបានសរសើរមានការចូលរួមគាំទ្រជាពិសេសអរគុណណាស់ញោមញោមហៅឃើញអាត្មាថាអាយដលអរគុណច្រើនផងប៉ុន្តែទោះបីជាយ៉ាងណាក៏នៅតែបុកពោះភ័យមិនដឹងថាតើមានលទ្ធភាពអាចដោះស្រាយក្នុងថ្ងៃនេះទៅរួចទៀតអីអត់បើដូច្នេះឡើងគង់លើក្រែធម្មាសនៈប៉ុណ្ណេះទៅហើយបើប្រកែកតតាំងប្រឆាំងតវ៉ាទៅក៏មិនកើតក៏ទទួលហើយប្រគុណហើយក៏ប៉ុន្តែទន្ទឹមនឹងការទទួលនេះក៏សូមសនោមពរទៅវិញខ្លះឲ្យប្រគុណជាអង្គម្ចាស់សួរចុះមកសរីឲ្យទៅសួរកន្លែងខ្ញុំកណាចេះហើយបើកន្លែងណាខ្ញុំកណាមិនចេះទេកុំសួរប្រយ័ត្នឆ្លោយអត់រួចខ្មាស់គេអត់មានទឹកថ្នោតចាំថ្ងៃនេះញោមញាតមានសធាមកដល់ភ្លៀងប្រគេនទឹកថ្នោតដែរបើអញ្ចឹងទេកន្លែងណាខ្ញុំកណាមិនចេះកុំសួរអីហើយបើឆ្លោយទៅនោះលើសសូមមេត្តាកាត់ច្រឹបចេញបើខ្វះនោះវិញបំពេញឲ្យកំពុងញាត់ឯណែនកុំបាច់កវៀសគៀសមាត់ឲ្យស្មើដូចគេវល់អង្គដូរជ្រក់នោះអីបើខ្ញុំកណាឆ្លើយខុសសូមជួយកែបើមិនចេះទេឬក៏ចេះដែរតែសពេចសពិលអានឹងក៏ឆ្លើយដែរឆ្លើយដោយខ្លីថាអត់ចេះទេសូមវេប្រគេនប្រគុណជាអង្គម្ចាស់វិញហើយបើសិនជាកលែងណាខ្ញុំកណាមានចំណល់ពិផលក្នុងចិត្តគិតមិនដាច់ស្លាស់ច្បាស់ជាសួរទៅប្រគុណម្ចាស់វិញហើយបើយល់ព្រមតាមសំណុំសំពរសំណើមកប៉ុណ្ណេះអានឹងខ្ញុំកណាសម្ដែងជាមួយបានប៉ុន្តែបើមិនយល់ព្រមតាមសំណើសំណូមពរនេះទេអត់ប្រខិតអត់ប្រខំទេប្រដ័យជាប្រគុណអាចនិមន្តត្រឡប់ទៅវិញក៏បានដែរព្រោះមានច្រើនអង្គទៀតចាំសគួររួចហើយសូមជ្រាបសាធុព្រោះមានអង្គខាងនោះចាំសគួរឡើងមកសន្ធឹកពីជួរហើយសគួរនឹងមិនមែនសគួរខាងនេះទៀតតើគួរខាងនងរមងឥឡូវអីទេបើសនំពោប៉ុណ្ណឹងມັນជាបញ្ហាអីទេអនុថែខ្ញុំកណាពេញចិត្តនឹងទទួលនៅរាល់លក្ខណៈរបស់អនុថែដែលបានដាក់មក
ហើយខ្ញុំកណ្ណាមានការទុកចិត្តទៅលើចំណេះដឹងនិងការសិក្សារបស់អនុថែតាមកម្ពីដីកាក្តីតាមប្រពៃណីទំនៀមទម្លាប់វប្បធម៌ប្រទេសកម្ពុជានិងក្តីទូលំទូលាយអាចញោមញាតពុទ្ធបរិស័ទនឹងទទួលយកជាគតិបានក្នុងទីនេះសទ្ធាទឹកចិត្តជ្រះថ្លារបស់ប្រគុណជាម្ចាស់គ្រប់ព្រះអង្គនិងញោមញាតពុទ្ធបរិស័ទក៏មានការប្រព្រឹត្តជាកម្មវិធីបុណ្យដ៏ឧឡារិកក៏ក្រឹកក៏ក្រែងផងដែរមានតាំងពីកសាងព្រះនឹងយ៉ាងធំនោះតថែមទៀតហើយចឹងដើម្បីកុំឲ្យពេលវេលាចេះកន្លងទៅខ្ញុំកណានឹងអរិទ្ធនីបធរយកមកថ្លែងសម្ដែងតែម្ដងខ្ញុំកណាដើរច្រើនខេត្តច្រើនទីកន្លែងច្រើនរូងបន់តហើយក៏ខ្ញុំកណាតែងតែមានការងឿងឆ្ងល់ចេះអនុថែឆ្ងល់ថាបុគ្គលបែបណាណោះដែលទៅទីណាណាតែងតែគេចូលចិត្តគោរពបូជាអនុថែសូមអរិទ្ធនីបុគ្គលដែលគេចូលចិត្តបូជាគឺបុគ្គលដែលស្លាប់សូមនិមន្តជ្រាបអឺមិនទៅចង់ទៅវិញញោមបូជាក្នុងទីនោះមិនមែនសំដៅដល់ដឹកយកចូលទីប្រជាឬក៏ជាបណ្ឌឋានទេអនុថែសំដៅដល់ការចេះតែឲ្យតែឃើញហើយចេះតែចង់ជូននេះជូននោះបូជាគោរពកោតក្រែងអញ្ចឹងណាមិនមែនបូជាដោយភ្លើងទេគឺការគោរពការឲ្យរបស់នេះរបស់នោះតើបុគ្គលបែបណាបានគេចេះតែបូជាអញ្ចឹងអនុថែសោមរតនីគឺបុគ្គលដែលគេចូលចិត្តគឺគេជ្រះថ្លាគេបូជាអញ្ចឹងឯងសូមជ្រាបសាធុតែចុះហេតុអីបានជាគេជ្រះថ្លាសោមរតនីចាប់ផ្ដើមចូលឆ្លើយប្រគិនប្រគុណម្ចាស់ហើយអញ្ចឹងយាយតាចាំជួយអាត្មាបើជួយនឹងជួយអញ្ចេះទេបើបានជ្រោជ្រុលខ្លួនចូលអង្គុយក្នុងរូងដែរហើយណាស្ដាប់បានក៏ដោយមិនបានក៏ដោយក៏បាក់អង្គុយចុកដៃជើងឲ្យមិនក៏ដោយជាតែទ្រាំមួយតលចប់មួយគ្រាហ្នឹងណាវាជ្រុលលោកខ្លួនចូលអង្គុយស្ដាប់លោកទេហើយស្ដាប់កើក្តឹងកើដល់ជាតែទ្រាំមួយរួចមួយគ្រាទៅណាញោមព្រោះក៏ដោយមិនព្រោះក៏ដោយជាតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងព្រោះអញ្ចឹងហ្នឹងណាដាប់យល់ក៏ដោយមិនយល់ក៏ដោយជាតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែយល់ណាស្ដាប់បានដោយមិនបានដោយទ្រាំធ្វើមុខឲ្យដូចកំពុងតែស្ដាប់បានអញ្ចឹងថាអាត្មានឹងចេះតែមានកម្លាំងចិត្តចេះតែបាច់បាច់អញ្ចឹងទៅដែរហើយបើស្ដាប់បានស្ដាប់មិនបានស្ដាប់មិនយល់ហើយធ្វើមុខជួអែមជួអែមអាត្មានឹងខ្លាចធေါ်ជួអែមដែរចេះណាបើអញ្ចឹងអ្នកសួរនឹងចាប់ពីពេលនេះទៅមើលមុខយាយតាបើមុខគាត់ចេះតែស្ងួតមាត់គាត់ចេះតែស្ងាបស្ទើអង្គុយស្ទើក្រាបស្ទើកថែងសំបីធរនោះនៅវែងសង្ខេបលើកលែងលាយាយយាយទៅជួនកាលយាយយាយគាត់ធុញគាត់ថប់គាត់មិនថាបើគាត់ចេះតែបន្ថយកញ្ចប់ស្លាសញ្ញាថាគាត់ចង់ទៅផ្ទះជួនកាលតាធុញតាថប់ប៉ុន្តែតាមិនហ៊ានថាបើតាចេះតែមើលនាឡិកាសញ្ញាតាថាដល់ម៉ោងហើយបើអញ្ចឹងយើងប្រយ័ត្នព្រះគុណណាយអ្នកដែលទៅទីកន្លែងណាដែលគេសក្ការៈគេស្រឡាញ់គេបូជាជានិច្ចជានិរន្តរ៍ហ្នឹងគឺមានមែនអ្នកខ្លះទៅណាក៏មិនចេះអត់បាយដែរឲ្យតែមានលុយនឹងកប៉ាល់ប៉ុន្តែអ្នកខ្លះទៀតទៅណាក៏មិនចេះអត់បាយដែរហើយអត់មានលុយទេប៉ុន្តែចេះតែមានគេឲ្យនេះឲ្យនោះ
ក្នុងសម័យពុទ្ធកាលចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែណាញោមដឹកអីវ៉ាន់នឹងឯងដាក់មកនឹងអតិសរាប់រយបងដាក់មកនឹង500អតិសរួចបូជាថ្វាយប្រគេនព្រះអង្គអស់រហើយដល់ពេលនៅសម្រាប់នឹងព្រះអង្គមួយខែជាមួយនឹងបរិវារដល់ពេលដល់វេលាក៏ត្រឡប់ទៅវិញទៅផ្ទះសំបែងវិញថ្វាយបង្គំលាប្រពុតទៅអ្នកស្រុកអ្នកភូមិគេជ្រះថ្លាគេចេះតែដាក់អ្នកខ្លះដាក់ដូងអ្នកខ្លះដាក់ថ្នោតអ្នកខ្លះដាក់ឃ្លោកអ្នកខ្លះដាក់តឡាចលពើត្រូវទំលងដងស្លាដាក់របស់នេះរបស់នោះដាក់ដាក់ទាល់តែពេញរទេសទាំង500គិតទៅអង្កាលគាត់មក500អតិសពេញដល់តែត្រឡប់ទៅវិញ500អតិសពេញតដែរលេឆែអីដល់គាត់ទៅបាត់ទៅអានំឆ្ងល់ហ្មងចូលទៅថ្វាយគុំទូលសួរប្រពន្ធបបពិតព្រះអង្គដ៏ចម្រើនចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែត្រឹមហើយអីវ៉ាន់ដាក់មក500អតិសបូជាថ្វាយព្រះអង្គរួចអស់រហើយឥឡូវត្រឡប់ទៅវិញព្រះអង្គហើយអតិសទាំង500ហ្នឹងគេដាក់ពេញឲ្យគាត់ទៅវិញដែរហើយខ្ញុំព្រះអង្គឆ្ងល់ថាចិត្តកហបតីគាត់មកកាន់សំណាក់ព្រះអង្គគេបូជាអញ្ចឹងអញ្ចឹងបើគាត់ទៅទីកន្លែងដូចទីគេបូជាគាត់អញ្ចឹងដែរទេព្រះអង្គថាណោចិត្តកហបតីនេះមិនថាទៅមកកាន់សំណាក់តថាគតទេគាត់ទៅស្រុកទេឯណាក៏ដោយគាត់តែងតែមានគេស្រឡាញ់គេចូលចិត្តគេអាណិតអាសូរលើកតម្កើងតម្លាងយសតម្លាងស័ក្តិដាក់បរិច្ចាគរបស់របរឲ្យគាត់តែអញ្ចឹងគ្រប់កន្លែងទាំងអស់នេះគឺជាអានិសង្សដែលគាត់ធ្លាប់មានសទ្ធានិងមានសលកសាងតាំងពីដើមមកតែងតែជួយអាណិតសន្តោសសង្គ្រោះប្រសង់សង្គ្រោះអ្នកក្រីក្រកំសត់ទុរគតចង់កាត់មាត់ញោកគឺគាត់ថែរក្សាការស្រឡាញ់ការជួយសន្តោសសង្គ្រោះដល់អ្នកដែលគេខ្វះខាតគាត់មានទឹកចិត្តដាំពូជអំពើល្អតាំងពីខាងដើមមកគាត់ស្លាប់ទៅកើតក្នុងឋានសួគ៌នោះក៏គ្រឿងសក្ការៈជាទឹកធ្លាក់ដល់គាត់ឥឡូវគាត់ចុះមកកើតជាកហបតីមានយសមានស័ក្តិហើយគេស្រឡាញ់គេចូលចិត្តគាត់អញ្ចឹងបានព្រះអង្គលើកឡើងថាសទ្ធោសីលេនសម្បន្ណោយាសោភោគៈសម្មាបេតោយ៉ាងយ៉ាងបតិសੰខេចតិតថាតថេវពោជិតោអ្នកដែលបរិបូរដោយសទ្ធាបរិបូរដោយសិលបានធ្វើបនសន្តានរសាសិលចេះគោរពចាស់ទុំសន្តោសសង្គ្រោះបែបហ្នឹងទៅទីកន្លែងណាគប់រកប្រទេសណាមានគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយកគេតម្លើងសក្តិនិច្ចជានិរន្តរ៍នៃហើយអានិសង្ឃអ្នកមានសទ្ធានិងមានសិលប្រគុណម្ចាស់បានជាគេគោរពស្រឡាញ់បូជាគាត់ជានិច្ចជានិរន្តរ៍នោះណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបអនុថែដោយសារតែមានធម៌ទាំងអស់នេះហើយទើបគេសទៅទីណាកន្លែងណាគេបូជាហើយចុះបុគ្គលមួយប្រភេទទៀតអនុថែទៅទីណាកន្លែងណាតែងតែគេស្រឡាញ់គេចូលចិត្តលើកតម្កងតម្កើងតម្លើងយសតម្លើងស័ក្តិតើមកពីហេតុអ្វីដែរអនុថែសូមបកស្រាយមុននឹងបកស្រាយសូមសួរទៅវិញមកសនួរព្រោះតែនឹកឃើញមិននិយាយពីចិត្តកហបតីមកកាន់សំណាក់ព្រះអង្គដាក់អតិស500មកមកពេញទៅវិញពេញតដែលអានឹងថាគាត់មានសទ្ធានិងមានសិលប៉ុន្តែមានអ្នកខ្លះទៀតគាត់មកវត្តស្រាក់ពេញហើយត្រឡប់ទៅវិញស្រាក់ពេញតដែលអានឹងគាត់បានអានិសង្ឃស្អីដែរសូមនិមន្តប្រាប់ឥឡូវញាតញោមជួយឆ្លើយគ្នាមកវត្តស្រាក់ពេញត្រឡប់ទៅវិញស្រាក់ពេញអានឹងអានិសង្ឃដោយសារចង្ហាន់នឹងវាសល់
រែអញ្ចឹងញាតញោមថាបើទុកចោលក៏វាខូចដែរអញ្ចឹងដាក់ទៅទៅក៏មូលបានចៃបានអីនៅឯផ្ទះឯនោះបានហូរផងត្រូវឬខុសសូមជួយបន្ថែមកណាអរព្រគុណណាស់អានឹងធ្វើម៉េចបើសល់គេចោលនៅគេថាដាក់ទៅដោយសារទឹកចិត្តអាណិតកូនហើយអាណិតកូននឹងជួនកាលពិបាកដែរណាដើរតាមផ្លូវជាការគេបេះផ្លែឈើដាក់កប៉ាល់ទុកផ្ញើកូនក៏សឹងមានស្រួលស្រួលជួយរៀបនំណែកចេកអំពៅត្រាវទំលងក្នុងបន់គេស្រួលសល់មួយដាក់កប៉ាល់ទុកឲ្យកូនក៏សឹងតែមានស្រួលស្រួលបាយមកវងជាមួយគេនំមានតែម្ចានគេមិនតាន់ហូបផងឯងវិញខ្ចប់វិញខ្ចប់គេក្តិចគ្នាមើលលន់គេក្តាប់នឹងវិញខ្ចប់គេមិនតាន់ហូបផងវិញចឹងណាអាចវិញនឹកដល់កូននៃផ្ទះមិនបានអីបានឲ្យមួយម៉ាត់ហើយមានពេលខ្លះទៅចូលបន់គេលេងបបោគ្រឿងបបោគ្រឿងឆ្ងាញ់ស្រាប់តែញោមមកបបោគ្រឿងឆ្ងាញ់នឹកព្រួយទៅដល់កូននៅឯផ្ទះស្រាប់តែដល់ពេលចឹងទៅបច្ចេកម្ចានតាមផ្លូវក្រោយញោមយកបច្ចេកម្ចានតាមផ្លូវក្រោយផ្ញើទៅឲ្យកូននៅឯផ្ទះហើយស្រាប់ទៅវាភ្លេចយកចានមកសងគេវិញដល់តែភ្លេចទៅ2-3 ថ្ងៃបាននឹកឃើញមិនចង់បានទេចានមួយហ្នឹងនោះប៉ិនវារំលងថ្ងៃយូរពេកទៅយកទៅសងខ្មាស់គេបើចឹងហើយមិនបាច់សងឲ្យស៊ីដាច់បើហើយបើហើយទៅវាមានចឹងដែរចឹងបានបនតាមស្រុកស្រែរាប់ចានច្រើនណាស់ខ្វះច្រើនណាស់បាត់ឥឡូវរមូលហេតុឃើញខ្លះព្រឹកគុណណៃសំណួរទី2ដែលលោកបានសួរថាបុគ្គលដែលកើតឡើងហើយតែងតែមានលៀបមានយុះមានស័កតើជាបុគ្គលបែបណាមនុស្សយើងដែលកើតឡើងហើយអ្នកណាក៏ចង់ឡើងយុះក៏ចង់ឡើងស័កក៏ចង់បានគេឈ្មោះកិត្តិយសមុខមាត់ដែរចង់បានជាឯកឧត្តមចង់បានជាជំទាវអុកញ៉ាប៉ុន្តែឋានៈយុះស័កជាមេគេជាប្រធានគេជាឯកឧត្តមជាលោកជំទាវអីទាំងអស់នោះមិនមែនចេះតែកើតឡើងទេគឺកើតឡើងដោយសារបុគ្គលណាដែលមានដេជះតែប៉ុណ្ណោះឯងណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែហើយចុះអ្វីទៅតេជះនងអនុថែសូមរតនាដោះស្រាយដេជះនឹងគឺអំណាចដេជះនឹងគឺអំណាចគឺចេះស្ដារបារមីបុណ្យកុសលដែលគេធ្លាប់បានកសាងសន្សំមកនោះហៅថាដេជះសូមនិមន្តជ្រាបសាធុអីចុះតេជះនោះមានប្រមាណដែរអនុថែសូមបកស្រាយដេជះនោះមាន5យ៉ាងសូមនិមន្តជ្រាបអ្វីខ្លះដែរសូមរតនីរាប់ទី1គេហៅថាសីលដេជះទី2ហៅថាធម្មដេជៈទី3ហៅថាគុណដេជៈទី4ហៅថាបញ្ញាដេជៈទី5ហៅថាបញ្ញាដេជៈដេជៈអំណាចដែលយើងធ្វើឲ្យកើតជាអ្នកធំនឹងវាមកពីមានដេជៈ5យ៉ាងនោះនឹងឡើងយុះឡើងស័ក្តិតំណែងជាអ្នកធំមកឲ្យសុំជ្រាបសាធុជ្រាបអនុថែក៏ប៉ុន្តែមិនទាន់យល់ច្បាស់នោះទេចង់ឲ្យអនុថែអធិប្បាយស្រាយសេចក្តីតេជះមួយមួយមកមើលសីលដេជះក្តីដូចជាសិលដេជះហ្នឹងដេជះកើតពីសិលហ្នឹងមានអត្តន័យសេចក្តីយ៉ាងណាដែរអនុថែសូមវិសាជនីមានអត្តន័យថាមនុស្សណាដែលកម្មសិលមនុស្សហ្នឹងមានដេជះនៅខ្លួនសីលំយុគិសលង្ការោសីលំយុគិសមណ្ណានំសីលេហេលំកតោយុគិមណ្ណនេអកតង្កតោ
យើងអលង្ការមាសពេជ្រកែវកងពីទូសូរកានដីធ្លីស្រែចំការអញ្ជើញនាលិកាអាយ៉ាភ្លឺផ្លេកបតោងសិតតពេជ្រដេញរន្ទះថ្ងៃក៏ប៉ុន្តែនេះជាអលង្ការមួយបែបប៉ុន្តែបើមនុស្សនឹងឆ្លើយជាងែងជាងាងមិនដឹងគុណទោសខុសត្រូវវាដូចជាអត់ស្អាតប៉ុន្តែបើមនុស្សមានសិលនៅក្នុងខ្លួនពូលគឺមានសិលធម៌ល្អចរិយាមារយាទរំទុំសកុតសកុំសនំសនួនដែលនាំឲ្យខ្លួនគេស្រឡាញ់គេចូលចិត្តគេទុកចិត្តមនុស្សនេះឯងកាន់តែស្អាតកាន់តែល្អឡើងនេះដោយសារពំពាក់គ្រឿងអលង្ការជាសិលនៅក្នុងខ្លួនមនុស្សដែលមានសិលទៅទីកន្លែងណាក៏ទេវតាគោរពថែអាសាក្រំតែយើងចូលក្រោមដើមឈើទេវតានៅពីលើក៏ចុះក្រោមយើងចូលក្នុងវត្តទេវតានៅក្លោងទ្វារបើសិលទៀតជាងយើងក៏គេគោរពយើងគេចុះក្រោមទៅទីកន្លែងណាមានខ្មោចមានព្រាយអរុបអរិយណាដែលវិសិលទៀតជាងយើងវាខ្លាចអ្នកមានសិលហ្នឹងយើងដើរទៅយប់តែឯងវាឃើញវារត់វាគេចចេញទៅប៉ុន្តែយើងឯនេះទេវាមិនដឹងឃើញតែភ្លើងព្រាយហោះខំទៅរត់គេដែរតាមពិតគេរត់ខ្លាចឯងសោះឯងខំខ្លាចគេដែរណែមនុស្សមានសិលគេគោរពឃើញទេគេគោរពគេជូនបាយទឹកនំចំណីនឹងដេជះដែលធ្វើឲ្យគាត់ខ្លាចទៅជាគេគោរពគេស្រឡាញ់មកពីគាត់មានសិលគេហៅថាសីលដេជះមួយទៀតហៅថាធម្មដេជះមនុស្សណាដែលប្រតិបត្តិធម៌នឹងខ្លួនមានធម៌សន្តោសសង្គ្រោះនឹងខ្លួនមនុស្សនឹងឯងត្រូវតែមានអំណាចឧបមាដូចនៅក្នុងភូមិក្នុងស្រុកមនុស្សណាដែលមានការយល់ដឹងត្រឹមត្រូវត្រង់ល្អមានធម៌អាមានសិលធម៌ចេះដឹងគុណទោសខុសត្រូវមនុស្សហ្នឹងគេគោរពគេស្រឡាញ់គេចាត់ទុកជាចាស់ទុំគេចាត់ទុកគាត់ជាមេកោយគេយកគាត់ធ្វើជាអ្នកគ្រប់គ្រងឧបមាដូចយើងមកក្រុមរស់នៅកដាលព្រៃមានគ្នាទៅ100នាក់ត្រូវតែរើសណាណាដែលមាននៅគុណធម៌ហ្នឹងឯងអ្នកដែលមានធម៌ឧបមាដូចប្រសងបើសិនជាលោកអត់មានធម៌ទេណាញោមគេអត់គ្រប់គ្រាន់តែបាទព្រះអង្គដូចឆ្នាំងទឹកអញ្ចឹងគ្រប់បប្រតិបត្តិធម៌កាន់បាទនេះដើរតាមភូមិទៅស្រាប់តែគេដាក់បាយដាក់ម្ហូបឃើញទេវាកើតទៅជារបស់ទឹកដល់លោកអញ្ចឹងហើយបើសិនជាអត់មានធម៌ទេកាន់ដើរទៅក៏អត់បានអញ្ចឹងបាននិយាយតាខ្លះគាត់កាន់ឆ្នាំងដើរមួយព្រឹកទៅឆ្នាំងនៅទៅទេហើយបើដូច្នេះហើយភិក្ខុសង្ឃគោរពបប្រតិបត្តិមានធម៌នៅនឹងខ្លួនធ្វើឲ្យមានអំណាចគេគោរពគេដោះមួគេដោះឆាត់គេបប្រតិបត្តិរហូតដល់គេលើកតម្កើងជាបច្ច័យអតិកាជាប្រមេគុណជាអនុគុណរហូតជាសម្ដេចប្រសំខរាជដោយសារលោកមានធម៌បានលោកឡើងធំនឹងឃើញណាហើយបើសិនជាលោកអត់មានធម៌នឹងខ្លួនទេក៏មិនអាចមានដេជះដែរនេះគេហៅថាធម្មដេជះប្រគុណម្ចាស់មួយទៀតគុណដេជះអ្នកណាធ្លាប់ធ្វើល្អជាមួយប្រជាជនបងប្អូនញោមញាតចេះជួយចែករំលែកទានចេះជួយសន្តោសសង្គ្រោះពេលគេមានទុក្ខលំបាកតោកយ៉ាកវេទនាកំព្រាកំសត់គ្រោះទុរភិក្ខទឹកចំនួនសង្គ្រាមចម្បាំងរាំងជលអត់បាយកាហាយទឹកនឹកដល់សេចក្តីសោកសណោះរបស់ប្រជាជនដែលគេក៏ចង់រស់យើងក៏ចង់រស់ចេះបែងចែកចេះរំលែកចេះជួយសម្រាលទុក្ខគ្នាមនុស្សនេះគេស្រឡាញ់គេចូលចិត្តតួយ៉ាងដូចរឿងប្រវត្តិនៃដេជោមាសដែលឡើងធំក៏មកជួយគេអញ្ចឹងដែរទៅជាមានអំណាចអញ្ចឹងទៅគេគោរពគេស្រឡាញ់គេបូជាគាត់រហូតដល់គេលើកតម្កល់តម្កើងតម្លើងយសតម្លើងស័ក្តិឲ្យគាត់បានជាដេជោមាសដេជោបរោរីអីអញ្ចឹងទៅណាញោមមើលឃើញណាដូច្នេះអ្នកណាមានគុណធម៌ជួយដល់អ្នកដទៃមនុស្សនេះត្រូវតែគេគោរពគេស្រឡាញ់អនាគតទៅត្រូវតែមានដេជះអនាគតទៅមនុស្សនេះត្រូវតែបានឡើងយសឡើងស័ក្តិបើមិនជាតិនឹងជាតិបន្តអញ្ចឹងទៅនឹងបានជាឯកឧត្តមជាលោកជំទាវជាស្ដេចជាអីអញ្ចឹងទៅមួយទៀតគេហៅថាបញ្ញាដេជះ
មនុស្សណាដែលមានបញ្ញាច្រើនគេលើកតម្កល់តម្កើងមនុស្សនឹងត្រូវតែមានអំណាចឧបមាតួយ៉ាងដូចជាវិធូបណ្ឌិតតួយ៉ាងដូចជាព្រះមហាសពជាដើមមើលទោះបីកើតនៅទីណាក៏ដោយប្រទេសជាតិត្រូវការអ្នកប្រាជ្ញអ្នកចេះអ្នកដឹងគេត្រូវយកអ្នកមានបញ្ញានោះមកលើកតម្កល់តម្កើងតម្លើងយុសតម្លើងស័កអ្នកមានប្រាជ្ញានឹងឯងរមែងមានអំណាចបញ្ញាកើតពីការស្ដាប់សត្វតាមយៈបញ្ញាបញ្ញាកើតពីការគិតចិនតាមយៈបញ្ញាបញ្ញាកើតពីការចម្រើនទន្ទិញភាវនាដែលគេហៅថាភាវនាមយៈបញ្ញាញោមញាតពុទ្ធបរិស័ទទាំងឡាយអ្នកមានបញ្ញានឹងហើយទើបអាចរួចខ្លួនទៅនិព្វានបាននោះអាចត្រាស់ជាប្រពុតបានក៏ដោយសារមានបញ្ញាទៅនិព្វានបានក៏ដោយសារមានបញ្ញាទៅជាអ្នកប្រាជ្ញរាជបណ្ឌិតបានក៏ដោយសារមានប្រាជ្ញាដែរបើដូច្នេះអ្នកមានប្រាជ្ញានេះគេហៅថាមានអំណាចបានគេហៅថាបញ្ញាដេជះឯមួយទៀតដេជះកើតមកពីបុណ្យកុសលគេដែលគេបានធ្វើពីអតីតពីខាងដើមមកគេកើតឡើងមកនិស្ស័យផលបុណ្យកម្មត្រូវរុញឲ្យកើតមកមានយុះមានស័កមានតំណែងទោះបីយើងមិនចង់ធ្វើអីសោះហ្នឹងក៏គេរុញឲ្យធ្វើអាជ្ញាវត្តឲ្យតលបានដែរបើមិនចង់ធ្វើអីសោះក៏ត្រូវតែបានពីព្រោះកម្មអ្នកចាត់ចែងកម្មង្សតេវិភជ្ជតិយៈទីទាំងហីណបណៃតតាយៈកម្មវិចាត់ចែងឲ្យយើងត្រូវកើតមកបានធ្វើមេភូមិមេឃុំមេស្រុកមេខេតជាអាយដំជាលោកជំទាវអញ្ចឹងណាក៏ចង់ដែរប៉ុន្តែចង់ទៅមិនរួចដោយសារវាខ្វះផលវាខ្វះហេតុពីខាងដើមមករួចដល់ហេតុខាងដើមដែលយើងបានធ្វើហើយវាគ្រប់គ្រាន់វាឲ្យផ្លែផ្កាមកត្រូវតែបានយុសតំណែងហ្នឹងដោយសារបុណ្យរបស់គេដែលគេហៅថាបញ្ញាដេជះណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបអនុថែតេជះមួយមួយក្នុងន័យទាំង5មានសីលតេជះធម្មតេជះបញ្ញាតេជះគុណតេជះបញ្ញាតេជះហើយតេជះទាំង5ហ្នឹងញោមញាតពុទ្ធបរិស័ទបានជ្រាបហើយអនុថែឥឡូវខ្ញុំកណាឆ្ងល់បន្ថែមតទៅទៀតអនុថែឆ្ងល់ថាតេជះហ្នឹងកើតមកដោយសារអ្វីទើបអាចមានតេជះទាំង5ហ្នឹងអនុថែសូមវិសាជនីតេជះហ្នឹងកើតដោយសារអីបើយើងនិយាយអំបញ្ញមិញកើតពីសិលនឹងមួយកើតពីបញ្ញានឹងមួយកើតពីគុណធម៌នឹងមួយហើយកើតពីអីទៀតញោមកើតពីសិលមួយកើតពីធម៌មួយកើតពីសេចក្តីល្អមួយកើតពីបញ្ញាមួយនាំឲ្យកើតដេជះឯដេជះដ៏សំខាន់បំផុតកើតអំពីបុណ្យដែលយើងហៅមួយទៀតថាពុទ្ធបូជាមហាដេជោបូជាប្រពុតនាំឲ្យមានដេជះធម្មបូជាមហាបញ្ញាបូជាបធរនាំឲ្យមានបញ្ញាសង្ឃបូជាមហាធនណងបូជាប្រសង់រមែងមានទ្រព្យធនអញ្ចឹងយើងចាប់ពាក្យខាងដើមមួយពាក្យថាពុទ្ធបូជាមហាដេជោដេជះនឹងឯងកើតមកពីការគោរពបូជាប្រពុតការគោរពបូជាប្រពុតនាំឲ្យមានដេជះណានាកសាងព្រះណានាគោរពព្រះណានាបូជាព្រះនឹងឲ្យកំពុងកសាងដេជះខ្លួនឯងអញ្ចឹងសួរថាដេជះកើតពីណាមកសរុបដោយខ្លីពុទ្ធបូជាមហាដេជោបូជាប្រពុតនឹងកើតដេជះសូមជ្រាបសាធុជ្រាបអនុថែការបូជាប្រពុតដើម្បីកើតដេជះដេជះនោះបូជាយ៉ាងណាខ្លះយកធូបយកទៀនយកនំចំណីឬក៏ចេកអីទៅបូជាទៅកើតដេជះឬក៏យ៉ាងម៉េចអនុថែសូមវិសាជនីបូជាមាន2បូជាកោលភតេបូជាណានាបូជាគេបូជាយើងវិញ
ណានាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់បូជាគេគេបូជាវិញទៅណាក៏គេបូជាបូជាព្រះមានពីរគេហៅថាអាមិសបូជានិងបដិបត្តិបូជាឬហៅថាធម្មបូជាអាមិសបូជាមានន័យថារបស់របរដូចជាទឹកអបផ្កាកម្រងគ្រឿងកោបផ្កាភ្ញីទៀនធូបបាយសីបរិមលូស្លារបស់ឯណាក៏ដោយជាស្បង់ជាស្បៃជាត្រៃជាជីពោជាគ្រឿងបតិបជាគ្រឿងបំភ្លឺជាគ្រឿងកោបដែលយើងចំណាយដើមទុនធនធានមានបានជាលុយជាកាក់ជាប្រាក់ជាកាសអានឹងអាមិសបូជាអត់ចំណាយយកមកបូជាមិនយកមកថ្វាយព្រះអង្គក្តីយកមកកសាងព្រះអង្គក្តីជួសជុលព្រះអង្គក្តីលៀបព្រះអង្គក្តីថែព្រះអង្គក្តីបង្កបង្កើតកសាងរូបព្រះជីវរូបព្រះទិញរូបព្រះឆ្លាក់រូបព្រះសិតរូបព្រះបង្កបង្កើតឲ្យមានជាព្រះហ្នឹងចំណាយដើមទុនធនធានអានឹងហើយគេហៅថាអាមិសបូជាគឺបូជាដើម្បីប្រពុតបូជាលុយនេះដើម្បីកសាងព្រះអានឹងហើយអាមិសបូជាចំណាយលុយដើម្បីកសាងជាប្រពុតរូបចំណាយលុយដើម្បីអភិសេកព្រះចំណាយលុយកាក់ដើម្បីទិញគ្រឿងសក្ការៈទៀនធូបផ្កាភ្ញីយកមកបូជាព្រះហ្នឹងអាមិសបូជាណាញោមបតិបត្តិបូជានាំគ្នាសូត្រធម៌អនមស្ការសាសិល5ចាំសិល8ធ្វើតាមពាក្យព្រះនេះហៅថាបតិបត្តិបូជាឬហៅថាធម្មបូជាអញ្ចឹងបូជាព្រះក្នុងទីនេះមានទាំងពីរហ្នឹងញោមញាតខំសមាទានសិលខំស្ដាប់លោកទេសនាខំសូត្រធម៌អានឹងផងនេះគេហៅបតិបត្តិបូជាឯអមិសបូជាបានដល់ការកសាងរូបព្រះការទិញដូរសំភារៈទៀនធូបផ្កាភ្ញីរបស់ផ្សេងផ្សេងចំណាយដើម្បីកសាងរូបព្រះនឹងហើយគេហៅថាពុទ្ធបូជាណាអ្នកអង្គម្ចាស់ព្រះគ្រូកងរែកដីកក្អមឆ្នាំងសូមនិមន្តជ្រាបសាធុជ្រាបអនុថែបើឆ្លាតចឹងទេឲ្យទស្សបរមីវត្ថុស័ក្តិសិទ្ធិនៅវត្តសមរបតីដែលមានរិទ្ធខ្លាំងពូកែសូមជួយបីបាច់ថែរសាអនុថែនឹងឲ្យបួសរហូតកុំឲ្យសឹកបានឲ្យសោះតែសឹកទៅដាច់ពូចាញោមងាយមានអ្នកចេះដឹងបកស្រាយធម៌ច្បាស់លាស់ហើយចឹងទេឥឡូវការបដិបត្តិការបូជានឹងមានពីរធម្មបូជាអមិសបូជាហើយចុះដូចជាក្នុងឱកាសពេលនេះញោមញាតពុទ្ធបរិស័ទរួមគ្នាកសាងព្រះអញ្ចេះអនុថែតើបានអានអីសងយ៉ាងណាដែរទៅអ្នកកសាងព្រះអញ្ចឹងអនុថែសូមវិសាជនីអ្នកកសាងព្រះបានលុយសុំនិមន្តជ្រាបអាមិនទៅអញ្ចឹងទៅវិញត្រូវទេអនុថែមិនកសាងព្រះបានលុយបើគេចំណាយលុយមកសន្ធឹកតើបានអ្វីសុំនិមន្តជនណាគេអ្នកកសាងនេះញោមម្ចាស់ទានសម័យប៉ុននេះឈ្មោះនៅក្នុងកម្មវិធីប៉ុននេះមកសន្ធឹកទាំងក្នុងនិងក្រៅប្រទេសអនុថែគាត់មិនអ្នកធ្វើទេគាត់អ្នកចេញលុយអ្នកកសាងជាងតើជាងអ្នកកសាងគេកសាងដើម្បីយកលុយបើគេធូរថ្លៃខ្លះគេចូលបន់ខ្លះអាហ្នឹងគេបានបន់ដែរប៉ុន្តែយើងអ្នកចេញលុយអ្នកម្ចាស់ព្រះឯណេះបានបន់ហើយគេអ្នកកម្លាំងពលកម្មគេធ្វើដើម្បីយកលុយប្រគុណជាអង្គម្ចាស់ឲ្យពរគេសត្វបុះរហូតកុំឲ្យសាក់ប៉ុន្តែគ្រូផ្ដាំថានៅផ្ទះម្ដាយទីទីទៅព្រៃម្ដាយទៅមួយបានចំណៃឆ្ងាញ់ត្រូវចេះចែកគ្នាកុំឲ្យគេថាចូលព្រៃសត្វសាហាវរកអំពាវគ្នាមកជុំដល់លបានស្គរទឹកខ្មុំពួនក្នុងកត់ឆានមកអង្គឯងក៏មិនកើតអញ្ចឹងយើងមកពីឆ្ងាយបានអីត្រូវចែកគ្នាដូចមិញអញ្ចឹងបានទឹកថ្នោតយើងចែកគ្នាដែរអោប្រគុណណាយឥឡូវបើបានពរល្អយ៉ាងនេះខ្ញុំកណាយកតែឯងទៅដូចជាលោកពេ
ព្រោះពណ៌នេះល្អណាស់តើដើរទិញផ្សារចាស់ផ្សារថ្មីអូអាស័យអូឡាំពិកខ្ទេចទាំងផ្សារអេនអនក៏គ្មានគេលក់ដែរហើយបើពើល្អយ៉ាងនឹងខ្ញុំកណាយកតឯងដូចលោកពេកបើអញ្ចឹងចែកគ្នាដែរសូមឲ្យទេវតាថែរក្សាបារមីនៅស្រុកត្រៀងនៅវត្តសមរវតីបារមីខ្វាវបារមីតាកែវយាយកែវបារមីតាម៉ៅបារមីប្រយងកោវត្ថុស័ក្តិសិទ្ធិមានឫទ្ធិនៅក្នុងដែនដីនៃខេត្តតាកែវជួយការពារប្រគុណម្ចាស់អង្គនេះឲ្យសាងភ្នោះបួសរហូតកុំឲ្យសឹកបាននៅរាល់រាល់ជាតិដូចជាក្តីប្រាថ្នាសាធុទៅសាធុសាធុសាធុអើយោត្រឡប់មកវិញធ្ងន់ជាងអាត្មាប្រគេនលោកទៀតយោព្រះគុណជាអង្គម្ចាស់ដ៏ចម្រើនអ្នកកសាងរូបព្រះអ្នកជាងរូបព្រះនេះនឹងបានផលបានអានថាមហត្ថនុមហាដេជោមហាភូកូមហាបញ្ញោជាដើមណាអង្គម្ចាស់មហត្ថនុនឹងគឺជាបុគ្គលមានមហិទ្ធិឫទ្ធិទៅទីកន្លែងណាឈ្នះអស់មាសត្រូវគ្រប់ទិសទីគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកតម្កើងតម្លើងយុសាសត្រូវមកពីមុខក៏រលងសត្រូវមកពីខ្នងក៏រសាយសត្រូវប៉ុនប៉ងចង់មើងងាយក៏ប្រែคลายមកជាមិត្តប្រាថ្នារបស់ណានៅឆ្ងាយคลายមកចិត្តរបស់ណាមិនបានជាគិតទេចេះតែកើតឡើងហើយគួរឲ្យស្រឡាញ់គួរឲ្យចូលចិត្តនេះឯងគឺជាបុគ្គលដែលមានមហិទ្ធិឫទ្ធិមកពីមនុស្សនឹងធ្លាប់កសាងព្រះស្រុកមានភ័យអសន្នអន់ក្រគេស្លាប់អស់រាប់លាននេះឯងចេះតែនៅរស់ដោយសារមានទេវតាថែអាសាការពារស្រឡាញ់ចូលចិត្តណាម្យ៉ាងការកសាងនេះទៀតសោតវាជារបស់មួយដ៏ពិសេសពិសាលជាទីបំផុតប្រគុណជាអង្គម្ចាស់គឺកសាងជារូបព្រះសម្រាប់អ្នកណាណានាមកគោរពថ្វាយបង្គំទោះបីគេមានដេជះឬក៏គេមានអំណាចមួយថាស្អប់យើងមិនចូលចិត្តយើងមិនស្ដីរយើងមិននិយាយចូលជាមួយយើងប៉ុន្តែទីបំផុតមកថ្វាយអង្គមព្រះយើងដែរវាហាក់ដូចជាសត្រូវទាំងអស់វាចោះចូលក្នុងយើងសម្បីអមនុស្សខ្មោចព្រាយណាវាមិនចូលចិត្តយើងប៉ុន្តែជំរឿសចង់ក្រោយអមនុស្សខ្មោចព្រាយនោះមកថ្វាយអង្គមព្រះយើងដែរដូច្នេះមានជាយើងអីរួចម្ល៉េះហើយមនុស្សនឹងទៅជាមនុស្សមានមហិទ្ធិឫទ្ធិទៅទីកន្លែងណាក៏អត់មានមាសត្រូវបៀតបៀនបាននឹងមួយឯពាក្យថាមហាដេជោនាំឲ្យមនុស្សនឹងកើតមានមកដេជះដេជះនឹងហើយគេចេះទៅរុញឲ្យបានឡើងធំបានជាមានយុសមានស័កជាមេគេជាប្រធានគេជាអ្នកដឹកនាំជាមេភូមិជាមេស្រុកជាមេឃុំជាមេខេត្តជាអាយដមជាលោកជំទាវជាអុកញ៉ាជាសេដ្ឋីជាកហបតីជាកដំពីជាប្រធាននាយកបតីជាប្រធានរដ្ឋជាប្រមុខរដ្ឋជាស្ដេចផែនដីអ្នកណាក៏ចង់បានដែរក៏ប៉ុន្តែបើអត់ដេជះទៅមិនរួចទេហើយបើដេជះខុសគ្នាអើណាឯងកសាងព្រះឧបមាមនុស្ស200នាក់នឹងមានម្នាក់នេះអ្នកកសាងព្រះនឹងមេគេទៅហើយអញណាឯងកសាងតែម្ដងឲ្យខ្ញុំមិនទេ2អង្គបើអញ្ចឹងខ្ញុំមេភូមិណាឯងមេក្រុមទៅអើខ្ញុំមិនទេដល់10អង្គឲ្យចង់ឯងមេឃុំទៅអីខ្ញុំមិនទេ2ទៅ10អង្គឲ្យឯងមេស្រុកទៅខ្ញុំមិនទេ100អង្គឲ្យចង់មេខេត្តទៅខ្ញុំមិនទេ1000អង្គឲ្យចង់ឡានឯកឧត្តមប្រោយទៅវាមានឋានៈខុសខុសគ្នានឹងមកពីដេជះខុសខុសគ្នាអញ្ចឹងដែរអញ្ចឹងហើយរុញឲ្យកើតមកក្នុងតកូលខ្ពងខ្ពស់ឧបមាដូចជាប្របាទវត្តតាំងគុលរាជប្រគុណអញលោកធ្វើដំណើរពីជាតិមុនមកណាជាអ្នកជំនួញជួយប្រែបរទេសរកទទួលទានស្រាប់តែមានព្រះម៉ងគង់នៅកដាលព្រៃណានាគេឲ្យទៅវាយបាក់មរៀមប្រហោះព្រះអង្គ
អ្នកបរទេសនេះមានទឹកចិត្តអាណិតអាសូរព្រះអង្គជាពុនពេកក៏ចោះទៅកាយដីស្អិតបិទជាមួយនឹងប្រេងល្ងជួសជុលឲ្យស្អាតបោសសម្អាតទីលានកន្លែងនោះហើយក៏បានចំណាយដើមទុនធនធានលុយកាក់ប្រាក់កាក់ខ្លះដើម្បីជួលគេឲ្យជួយបោសជួយថែទាំបន្តទៀតផងអានិសង្ឃគាត់ជួសជុលម្រាមពហោះនិងបរិច្ចាគខ្លះដើម្បីបូជាព្រះប៉ុណ្ណឹងប្រគល់ឲ្យទៅរកទទួលទានមានបានចេះតែសុខសប្បាយរហូតមួយជាតិនេះអស់អាយុពីនេះទៅទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរស្រាប់តែចុះពីឋានសួគ៌មកវិញមកកើតជាមនុស្សកើតជាស្ដេចចក្រពត្តិដែលមាននាមប្រកាសថាព្រះបាទវត្តាំងគុលិរាជមានម្រាមដៃទឹកគោក្របីតម្រីសេះឆ្កែឆ្មាកាចឯណាក៏ដោយខ្លាចមហិទ្ធិឫទ្ធិម្រាមដៃរបស់ស្ដេចនឹងគ្រាន់តែលើកជើងអល់ទៅសັບកាចបែរទៅជាស្លូតញ័ររំភើបពេលមួយមានអ្នកនគរ101នគរលើកគ្នាមកវាយទៅដល់នគរស្ដេចអង្គនេះអាមាត្យភ័យណាស់ចង់លើកទ័ពចេញទៅទប់ទល់ប៉ុន្តែព្រះរាជាអង្គនេះប្រាប់អាមាត្យថាកុំភ័យទុកយើងទៅតែមួយអង្គឯងបានហើយចេញទៅក្រៅវាំងលើកម្រាមដៃចង្អុលទៅពួកតបតម្រៃតបសេះរបស់ស្ដេចដតីនោះស្រាប់តែតបតម្រៃតបសេះនោះវាផ្អើលខ្លាចបន់បារមីនៃម្រាមដៃនោះស្ទុះជន់គ្នាបោលដួលដោករណែលជន់គ្នាស្លាប់អ្នកនៅរស់រត់ខ្ចាត់ខ្ចាយអស់អ្នកខ្លះរត់មកថ្វាយគុំស្ដេចខ្លះព្រះអង្គអើយគុំសម្លាប់ខ្ញុំអីទុកអាយុជីវិតឲ្យខ្ញុំផងបានស្ដេចនេះថាយើងមិនយកកម្មយកពីអីជាមួយអ្នកឯងមិនធ្វើបាបទេប៉ុន្តែសុំឲ្យអ្នកឯងទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅកម្មសិល5ទាំងអស់គ្នាកុំមានបៀតអីពួកស្ដេចដែលនៅរស់ប្រមាណសុំចុះចូលជាកូនចៅជាបរិវារស្ដេចនេះទាំងអស់អំណាចកាន់តឡើងមកកម្រិតទៀតទៅជាស្ដេចចក្រពត្រាធិរាជនេះយុសស័ក្តិដែលវាចេះតឡើងមកដោយសារអីអានិសង្ឃត្រឹមទៅជួសជុលម្រាមពហោះគឺម្រាមដៃព្រះកាលវិជិត្រមុនមកតែប៉ុណ្ណឹងផងយមហើយចុះតម្រាំយើងធ្វើទាំងម្រាមដៃផងទាំងម្រាមជើងផងទាំងអស់ផងបានបនយ៉ាងណាទៅណោះមិនតែប៉ុណ្ណោះទៀតសោតកុណាលរាជកុមារដែលបានកើតក្នុងតកូលស្ដេចដ៏អស្ចារ្យក្នុងសម័យស្ដេចធម្មាសោកកុណាលរាជកុមារដែលកើតឡើងមកមានរូបឆោមលោមពណ៌ល្អស្អាតក្នុងតកូលស្ដេចនាម៉ឺនមន្ត្រីសេដ្ឋីកហបតីទាំងឡាយស្ដេចសួរថាអ្នកទាំងអស់គ្នាដែលឃើញកូនណាមានរូបឆោមលោមពណ៌ស្អាតភ្លឺអញ្ចឹងទេថ្ងៃប្រសូតឡើងក្រណគ្រឿងសត្រានៅក្នុងនគរចេញពលឺទាំងអស់សេដ្ឋីកហបតីនាម៉ឺនមន្ត្រីថាព្រះអង្គឲ្យមិនដែលមានកូនណាដែលមានរូបឆោមលោមពណ៌ល្អស្រស់ស្អាតប៉ុណ្ណឹងទេប៉ុន្តែមានភ្នែកនេះបណេតនេះដូចភ្នែកសត្វមួយបែបនៅក្នុងព្រៃដែលគេហៅថាសត្វកូណាឡាក់មានភ្នែកអញ្ចឹងអបើអញ្ចឹងអ្នកទៅចាប់សត្វកូណាលៈនោះមកដល់តែចាប់មកឃើញភ្នែកនឹងថ្លាដូចភ្នែកកូននឹងក៏ដាក់ឈ្មោះកូននឹងថាកូណាលរាជកុមារទៅដែលកើតមកក្នុងតកូលជាស្ដេចមានរូបឆោមលោមពណ៌ល្អស្រស់ស្អាតប៉ុណ្ណឹងហើយតទៅមុខមានអកុសលវិបាកអីយើងមិននិយាយដល់និយាយត្រឹមតែប៉ុណ្ណឹងថាអានិសង្ឃនេះមកពីអីថាមកពីកសាងព្រះណាញោមពីជាតិមុនមកពីជាតិមុនមកព្រះរាជាដែលជ្រះថ្លានឹងពពុតពីបុរាណកសាងបច្ចេកដីតម្កល់អធិធិធិហើយបិទមាសបិទពេជ្រព្រះរាជាក្រោយឡើងសោយរាជកាន់សាសនាដតីមិនជ្រះថ្លានឹងព្រះពុទ្ធសាសនាក៏ឲ្យគេវាយបកយកមាសពេជ្រយកមកຕົកប្រជាជនក្នុងភូមិក្នុងស្រុកកើតទុកមិនសុខចិត្តត្បិតអស់មាសអស់ប្រាក់នាំគ្នាយំទឹកភ្នែកស្រាក់ទៅហឹងពេញភូមិបរិសម្នាក់មានសេចក្តីសង្វេគតក់ស្លុតណាស់ឃើញប្រជាជនយំសោកស្ដាយដូច្នោះក៏បញ្ចេញនៅភាពក្លាហានរបស់ខ្លួនចូលមកថ្វាយបង្គំព្រះរាជាព្រះអង្គហើយចេតិយនោះខ្ទេចហើយខ្ញុំព្រះអង្គសូមអនុញ្ញាតពីព្រះអង្គជួសជុលចេតិយនោះឡើងវិញបានទេ
ព្រះជាដូចជាហៃយ៉ាងទៅអះជួសជុលអីជួសទៅស្រាញ់តែឯងធ្វើអីធ្វើទៅបរោះនោះជួសជុលចេតិយនោះឡើងវិញស្អាតស្រួលបួលហើយក៏ទៅជៀងរូបព្រះម្អងយកមកដាក់ញោមកសាងព្រះម្អងដាក់នៅនឹងហើយខ្លួនឯងត្រេកអររីករាយនឹងឃើញព្រះម្អងនឹងមានប្រភ័ក្រស្រស់ថ្លាស្អាតនឹងជ្រះថ្លាធ្វើឲ្យចិត្តរីករាយញោមឲ្យគ្រាន់តែប៉ុណ្ណឹងអានិសង្ឃបានសុខចម្រើនទៅកើតក្នុងឋានសួគ៌ដល់ឲ្យចុះត្រឡប់មកបានកើតក្នុងតកូលស្ដេចបាញ់មិញនឹងគេដែរនេះហើយអានិសង្ឃកសាងរូបព្រះបានគេថាអ្នកណាកសាងរូបព្រះនេះគេហៅថាមហាដេជោមានដេជះបានកើតក្នុងតកូលខ្ពង់ខ្ពស់មានយុសមានស័ក្តិល្បីល្បាញមួយទៀតគេហៅថាមហាភូគោរមែងមានទ្រព្យសម្បត្តិហើយមួយទៀតមហាបញ្ញោមានបញ្ញានោះក៏ឆ្លាតអលង្ការគ្រប់គ្រាន់បរិបូរណ៍មិនខ្វះមានដៃមានជើងគ្រប់គ្រាន់មានសតិបញ្ញាភ្លឺថ្លារៀនឆាប់ចេះឆាប់ចាំចំណាំឆាប់បានជាអ្នកប្រាជ្ញជារាជបណ្ឌិតសូមបីតួអង្គដូចជាព្រះសម្មាសម្ពុទ្ធនៃយើងក៏ព្រះអង្គមានរស្មីមានពលឺចេញពីខ្លួននឹងក៏ដោយសារតែព្រះអង្គបានកសាងរូបព្រះពីមុនមកដែរដែលហៅថាអង្គិរសកុមារព្រះអង្គដែលមានពលឺចេញពីខ្លួនមួយទៀតក្នុងចរិយាបីដកលោកពូលថាព្យាមពភាសទាមៃហង្សថាគុតនឹងមានរស្មីមកព្យាមចេញពីខ្លួនអាស្រ័យហេតុអីអាស្រ័យមកពីព្រះអង្គកសាងរូបព្រះដោយគេសោតល្ងាចមិញព្រះអង្គកសាងអីចេញរស្មីពណ៌លឿងញោមណាដឹងក្នុងកាលសម័យដើមឡើយមានពួកម៉ាក់ពីរនាក់ហើយជាស្ដេចស្ដេចម្អងដល់សិល5ចាំសិល8ថ្វាយខ្លួនជាឧបាសកស្ដេចម្អងទៀតជាស្ដេចពីលគិតតែពីរឿងស្រីស្រាលលបែងតែមួយមុខប៉ុណ្ណោះមិនដែលគិតពីរឿងបនបាបតលប្រសោះស្ដេចម្អងដែលជាសមាទិដ្ឋិក៏យល់ឃើញថាពួកម៉ាក់អញនេះចំហៅជាល្ងង់បានទ្រព្យសម្បត្តិបានរាជសម្បត្តិបរិភោគបង្ហើយអស់ចាំមើលអស់បនពីនឹងទៅនឹងវិលកំណើតទៅនរកប្រែតរងទុក្ខលំបាកឥឡូវគ្នាពីមុនមកធ្លាប់មានបនខ្លះបានមកកើតជាស្ដេចឥឡូវមកហូបបនបហើយសោយបនបហើយបើអញ្ចឹងមានតែអញជាពួកម៉ាក់ជួយពួកម៉ាក់ឲ្យបានកើតកសាងរូបព្រះមកអង្គញោមហើយកសាងរូបព្រះហើយផ្ដាំផ្ញើថាព្រះអង្គហើយព្រះអង្គសូមព្រះអង្គទៅជួយប្រោសដឹកនាំពួកម៉ាក់ខ្ញុំព្រះអង្គនឹងឲ្យភ្លឺស្វាងគេផងព្រះអង្គទៅជួយប្រោសមិត្តភ័ក្ដិសម្លាញ់ខ្ញុំព្រះអង្គផងហើយវិច្ខ្ចប់ធ្វើជាការដូរមួយឲ្យស្អាតជាប្រអប់ឲ្យអាម៉ាប់យកទៅថ្វាយស្ដេចខាងនោះឯណោះឮតែថាស្ដេចជាពួកម៉ាក់ឲ្យរង្វាន់មកមានកាដូមកថ្វាយអរណាស់សមណស្រាពិសេសស្រាទំនើបអញបានស្រាពិសេសមកសាច់ក្លែមក៏មិនដឹងទេចុះមកទទួលស្រាប់តែបកប្រអប់ទៅឃើញព្រះធ្លាក់ទឹកចិត្តស្ដោកឲ្យស្អីមិនឲ្យឲ្យចំមករបស់ដែលអញកំពុងតែស្អប់មិនចូលចិត្តស្រាប់តែពេលហ្នឹងពុទ្ធរូបអង្គហ្នឹងផុសហោះឡើងហើពីដីឡើងទៅចំកាន់នៅកណ្ដាលអាកាសចេញរស្មីឆោប៉ុនរាំងសីធ្វើឲ្យស្ដេចនោះព្រឺរោមព្រឺស្បែកជ្រះថ្លាថ្វាយគុំយីព្រះអង្គក៏ប្រកែម្លេះព្រះអង្គប្រកែម្លេះថ្វាយគុំព្រះហើយនឹកឃើញថាអព្រះអង្គមានបុណ្យបារមីប្រកែអញ្ចឹងបានជាមិត្តភក្តិអញគោរពស្រឡាញ់ណាបើអញ្ចឹងអញចាប់ពីថ្ងៃហ្នឹងទៅក៏ថ្វាយខ្លួនជាកូនសិស្សព្រះដែរក៏រសាសិល5ចាំសិល8រៀនធរៀនអាទៅកាន់ទៅយល់ចេះដឹងច្បាស់ក៏នឹកឃើញថាអមិត្តភក្តិអញចំយីប្រសើរមែនគុំតែមិត្តភក្តិអញជួយដឹកនាំកំៃអញដឹងជាប្រព្រឹត្តពីលដល់អង្ការនេះបើអញ្ចឹងអញអរគុណមិត្តភក្តិណាអញកសាងរូបព្រះមួយឲ្យស្អាតដើម្បីជាកិច្ចតបស្នងវិញជាមើលណាកសាងរូបព្រះធំធំដូចលៀបអញ្ចឹងទៅចុះហើយក៏ប្រកាសប្រាប់អ្នកស្រុកថាអ្នកស្រុកអើយអ្នកណាមានមាសអាចយកមកបិទបានបិទមាសអ្នកស្រុកក៏នាំគ្នាយកមាសមកបិទស្រាប់តែពពោធិសត្វកើតក្នុងតកូលនៅក្នុងដែលមាននាមថាវិរិយៈបណ្ឌិត
ប៉ុន្តែញោមសូត្រក្នុងកំណាប់ត្រង់វៃបណ្ឌិតវៃបណ្ឌិតហ្នឹងដើម្បីឲ្យវាខ្លីពាក្យកំហុសវិញពីបបាអណ្ដាតទៅហៅវៃបណ្ឌិតប៉ុន្តែឈ្មោះពិតវិរិយៈបណ្ឌិតពពោធិសត្វជ្រះថ្លាចូលមកថ្វាយអង្គមព្រះជាព្រះអង្គខ្ញុំព្រះអង្គសូមអនុញ្ញាតយកមាសមកបិទព្រះអង្គស្ដេចក៏នឹកដោចិត្តថាយីអញជាស្ដេចគួរតែបិទមុនគេអញ្ចឹងបើឲ្យរៀបមកបិទមុនអញ្ចឹងវាដូចអត់សមប៉ុន្តែអញប្រកាសខកដល់ហើយនឹងធ្វើម៉េចអើបើអញ្ចឹងណែឯងទៅសុំព្រះខ្លួនឯងទៅបើព្រះឲ្យបិទចាំបិទបើព្រះមិនឲ្យបិទទេកុំបិទថាអញ្ចឹងអញ្ចឹងពពោធិសត្វចូលទៅថ្វាយអង្គមព្រះអង្គព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គសូមទឹកមាសហើយយើងថាទឹកមាសចឹងថាបិទមាសណាណាខ្ញុំព្រះអង្គសូមយកមាសមកបិទព្រះអង្គព្រះអង្គអនុញ្ញាតទេហើយព្រះថ្មមានចេះស្ដីអីទេវតានៅក្បែរនឹងមកជ្រាចូលភ្លុចធ្វើជារិទ្ធអំណាចដូចខបដែលគេបញ្ចូលនិមົດខ្មោចរូបអរិយអញ្ចឹងណាញោមទេវតាមកចូលភ្លុចធ្វើឲ្យព្រះនឹងចេះហៅមាត់និយាយអឺអ្នកវិរិយៈបណ្ឌិតចូលអ្នកយកមាសមកបិទតថាគតចុះគ្រាន់តែប៉ុណ្ណឹងផ្អោលក្នុងវាំងនឹងស្ដេចតតម្រេះអើបើចង់ឲ្យវាបិទទៅចឹងដល់តែបិទទៅវាខ្វះខ្វះនៅម្ដុំវាអត់ស្អាតអក្យណែនៃប្រពន្ធបងអើយបើវាខ្វះអញ្ចឹងខ្ញុំសុខចិត្តជួយបងខ្ញុំសុខចិត្តទៅស៊ីឈ្នួលគេជាខ្ញុំពង្រើគេមកជីវិតដើម្បីឲ្យបានយកមាសនឹងមកបិទឲ្យចិត្តប្តីខាត់ថាទេកុំអញ្ចឹងអីដើម្បីខ្ញុំបានបនបានអានិសង្ឃប្រាថ្នាត្រាស់ដឹងជាប្រពុតសុខចិត្តឲ្យប្រពន្ធលំបាកអញ្ចឹងកុំអីឯងកុំទៅអីទៅធ្វើខ្ញុំពង្រើគេមកជីវិតលំបាកខ្លួនណាស់ប្រពន្ធថាទេអ្នកខ្ញុំនឹងជួយអ្នកអ្នកប្រាថ្នាដើម្បីឲ្យបានត្រាស់ជាប្រពុតមានគោលបំណងដើម្បីចម្លងសัตว์ដើម្បីជួយបំភ្លឺសัตว์លោកខ្ញុំនឹងជួយអ្នកដើម្បីឲ្យឆាប់បានត្រាស់ជាប្រពុតអ្នកកុំប្រកែកអីអានឹងគេហៅកន្សៃសារពេចដល់ប្រពន្ធនឹងចេះថាប្រកែកអញ្ចឹងមិនឈ្នះប្រពន្ធក៏យល់ព្រមឲ្យប្រពន្ធទៅធ្វើឈ្នួលគេទៅបានមាសមកយកមកបិទនៅតែមិនក្រាន់ទៀតនៅខ្វះបន្តិចទៀតស្រាប់តែកូនប្រុសមួយមកថ្វាយអង្គមឪពុកនឹងលោកឪពុកខ្ញុំព្រះអង្គក៏សុខចិត្តសុំលាលោកឪពុកទៅស៊ីឈ្នួលគេដែរមួយជីវិតជាខ្ញុំពង្រើគេដើម្បីឲ្យលោកឪពុកបានមាសយកមកបិទព្រះឪពុកគាត់ថាទេកូនកុំអីកូនខូចអនាគតកូនឯងនៅរៀននៅសូត្រចោះឪពុកចង់ធ្វើបន់តឯងកុំឲ្យរំខានដល់កូនកូនឯងខំរៀនសូត្រកុំទៅស៊ីឈ្នួលគេអីកុំទៅនៅបំរើគេអីណាកូនអត់ទេលោកឪពុកលោកឪពុកមានបំណងចង់បានត្រាស់ជាប្រពន្ធដើម្បីចម្លងសាក់ឲ្យផុតពីស្បៃអន្តកាលពលគឺកងទុកក្នុងវិលវត្តសង្សារខ្ញុំក៏មានបំណងចង់ជួយលោកឪពុកដើម្បីឲ្យឆាប់បានត្រាស់ប្រកែកមិនឈ្នះកូនក៏ឲ្យកូនទៅមួយទៀតទៅបានមាសមកនៅតែបាត់អត់ចិត្តទៀតហើយនិយាយពហុបន្តិចទៅប្រពន្ធនឹងគឺបានមកជានាងពំពីនឹងហើយកូននឹងគឺបានមករីហុលឥឡូវរួចចាក់ទុកអស់ហើយហើយតួអង្គអ្នកពពោធិសត្វគឺតួអង្គព្រះយើងនឹងឯងនៅតែបាត់អត់គ្រប់ញោមចិត្តតែគិតថាយីអញវាខ្វះនៅតែខ្វះរហូតស្បតែបែកគំនិតមួយថាំងបើសិនជាមានជាងណាអាចកាត់សាច់មនុស្សសាច់ខ្លួនឯងនឹងឲ្យចេញជាមាសបានកុសចិត្តឲ្យទៅនេះអំណាចជ្រះថ្លាធ្វើឲ្យកើតម្ដងអំណាចជ្រះថ្លាឲ្យតែមានជាងណាអាចកាត់សាច់មនុស្សធ្វើទៅជាមាសបានកុសចិត្តដែរគាត់ដល់ប៉ុណ្ណេះក្ដៅឆេវដល់ប្រអិនប្រអិនចុះមករំងញោមប្រអិនចុះមកប្រែកលាធ្វើជាជាងមាសដើរប្រស្រែកអំពីវនីវពីចម្ងាយមកខ្ញុំជាងមាសសំបីតែសាច់មនុស្សក៏អាចវាយធ្វើជាមាសបានដែរខ្ញុំនឹងជាងធ្វើមាសសំបីតែសាច់មនុស្សក៏អាចវាយធ្វើមាសបានដែរនេះជាទៀងជាស្ដាប់ដូចមិនខ្ចីលឺខ្ញុំនឹងជាងមាសសំបីតែសាច់មនុស្សក៏អាចវាយធ្វើមាសបានដែរវិរិយបណ្ឌិតលឺចឹងណាសួនណែហើយជាងមាសមែនក៏អីមែនណាខ្ញុំនឹងជាងមាសសាច់មនុស្សក៏ចេះធ្វើមាសបានដែរហើយមែនក៏អីមែនណាបើមែនខ្ញុំកាត់សាច់ខ្ញុំឲ្យធ្វើនេះខ្ញុំកំពុងខ្វះមាសហើយឲ្យតែកាត់នោះខ្ញុំធ្វើបានភ្លាម
យកកបិតវះសាច់ខ្លួនឯងឲ្យគេណាញោមដើម្បីគេធ្វើមាសវះភ្លាមគេធ្វើពុកទៅជាមាសមែនសាច់ហ្នឹងក៏វាចិត្តវិញតែវាគ្រាន់តែរឹតរបស់ប្រអិនអញ្ចឹងសាកលបងថាហ៊ានហ្នឹងហ៊ានលះបងឲ្យអស់ឥឡូវហ៊ានមែនបានប្រអិនគោរពសក្ការៈបូជាទៅព្រះហ្នឹងក៏ចិត្តបានជាមាសប៉ុណ្ណឹងនៃអានិសង្ឃហ៊ានបូជាកសាងពុទ្ធរូបពីមាសប៉ុណ្ណឹងបានកើតមកជាពុទ្ធហ្នឹងមានរស្មីពលឺចេញពីខ្លួនឆោពន់រាំងសីរស្មីពណ៌មាសផ្សាយចេញមកជីវិតព្យាមប្រភេទសទាម៉ៃហាំងហ្នឹងគឺថាចេញរស្មីមកព្យាមនឹងសពសពកាលដោយអានិសង្ឃព្រះអង្គធ្លាប់កសាងពុទ្ធរូបចឹងដែរញោមមើលឃើញណាអញ្ចឹងសូមបីតព្រះជាម្ចាស់នៃយើងក៏ធ្លាប់កសាងពុទ្ធរូបចឹងដែរម្យ៉ាងទៀតអ្នកណាកសាងពុទ្ធរូបនេះនៅនឹងឯងរមែងបានអាយុវែងពីព្រោះថាកសាងបច្ចេកដីគេគោរពបូជាគេហៅថាឧទ្ទេសកចេតិយអ្នកកសាងឧទ្ទេសកចេតិយនេះរមែងទទួលបានវិញនៅរបស់4យ៉ាងគឺអាយុវែង1ពណ៌សម្បល់ស្រស់1សេចក្តីសុខ1កម្លាំង1ហើយអ្នកណាមកថ្វាយអង្គមគោរពបោះសម្អាតនៅទីនេះរមែងបានអានិសង្ឃទាំង5ប្រការទៀតទី1ខ្លួនឯងជ្រះថ្លាហើយបើខ្លួនឯងជ្រះថ្លាមុខស្រស់ហើយហើយបើមុខស្រស់កើតឡើងស្អាតរររជាតិទី2អ្នកដតីក៏គេមកគេជ្រះថ្លាបើអ្នកដតីក៏ជ្រះថ្លាយើងក៏ជ្រះថ្លាកើតបុណ្យទាំងអស់គ្នាគ្រាន់តែមកឃើញកើតបុណ្យឯទី3គឺថាទេវតានៅជុំវិញនឹងរមែងស្រឡាញ់ចូលចិត្តអ្នកកសាងអ្នកថែអាសាការពារបោសសម្អាតកន្លែងនឹងទៀតឯទី4នៅនឹងស្លាប់ទៅរមែងកើតក្នុងឋានសួគ៌ទី5ចុះមកកើតជាមនុស្សត្រូវតែមានរូបឆោមលោមពណ៌ល្អដាច់គេទៀតនេះកន្លែងកសាងកន្លែងបោសសម្អាតនៅកន្លែងនឹងអញ្ចឹងហើយអ្នកដែលកសាងព្រះនេះមានអានិសង្ឃមួយហៅថាអានិសង្ឃរស់គឺហាក់ដូចជាយើងព្រះអង្គមកគង់ប្រោសសត្វនៅទីនេះអ្នកណាបានមកថ្វាយគំព្រះយើងយើងជាអ្នកម្ចាស់ព្រះបានបន់រាល់ថ្ងៃដែរចំណែកបន់ជាមួយគេដែរអញ្ចឹងអានិសង្ឃកសាងពុទ្ធរូបនឹងមានច្រើនដូចរៀបរាប់មកដោយសង្ខេបបែបខ្លីប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចោលបើខុសលុបចេញឆ្លោយឡើងវិញស្រេចលើអ្នកសួរសូមនិមន្តជ្រាបសាធុច្បាស់លាស់ណាស់អនុថែបានលើកជាបុព្វកលាទិដ្ឋានបច្ចៈនៃសេចក្តីអានិសង្ឃដែលញោមញាតពុទ្ធបរិស័ទបានកសាងប្រពុទ្ធរូបប្រពុទ្ធបដិមាតម្កល់សម្រាប់ឲ្យពុទ្ធបរិស័ទគោរពបូជាហើយឥឡូវបានកសាងរួចរាល់ចប់សពគ្រប់ហើយក៏មានពិធីធ្វើពុទ្ធាភិស័យទៀតអនុថែហើយអភិស័យនឹងយើងដឹងទាំងអស់គ្នាហើយមកពីអភិពុពបតសេចក្ដីណបច្ច័យគេនៅបច្ច័យប្រែថាស្រោចស្រពតំកំតំកើងតំឡើងយុះតំឡើងស័កហើយអភិស័យនោះមាន3ប្រភេទរាជជាពិស័យអភិស័យស្ដាច់បើញាតញោមណាចង់ឲ្យស្ដាច់ឡើងក្រងរាជអានឹងយើងអភិស័យស្ដាច់នឹងឡើងក្រងរាជបានហើយបើសិនជារៀបនៅអគ្គមហេសីដូចយើងសម័យថារៀបការអញ្ចឹងនឹងចូលទៅក្នុងរាជជាពិស័យដែរនឹងអភិស័យមួយអភិស័យមួយទៀតគឺពុទ្ធាពិស័យនេះដែលញាតញោមពុទ្ធបរិស័ទដាក់នោះពុទ្ធាពិស័យប្រពុទ្ធបដិមាហើយនឹងពុទ្ធាពិស័យគឺអភិស័យព្រះហើយអភិស័យព្រះនឹងមួយហើយមួយទៀតសម្បញ្ញាពិស័យក៏មានក្នុងកម្មវិធីនេះដែរហើយអញ្ចឹងខ្ញុំកណាឆ្ងល់ចេះអនុថាគេថាប្រពុទ្ធរូបក្តីប្រពុទ្ធបដិមាជាពិសេសប្រពុទ្ធបដិមានឹងតែម្ដងនៅពេលដែលបានកសាងរួចរាល់ហើយបើមិនបានអភិស័យទេគេថាមិនទាន់ពេញលក្ខណៈជាព្រះទេហើយព្រះនឹងក៏មិនទាន់មានឫទ្ធិខ្លាំងពូកែដែរតើតែបានអភិស័យត្រឹមត្រូវទើបព្រះនឹងមានឫទ្ធិខ្លាំងពូកែហើយពេញជាព្រះហើយអញ្ចឹងចង់ឲ្យអនុថែអធិប្បាយបកស្រាយមើល
បើសិនជាយើងមិនអភិសេកបានពេញជាព្រះទេហើយឬមួយក៏តរតអភិសេកទើបកើតជាព្រះបានអនុថែសូមវិសាជនីអភិបបបបសេចក្ដីនុបច្ច័យពេលថាប្រោះព្រំស្រោចស្រពលើកសំកាំងតម្លាងយុះតម្លាងស័កព្រះពុទ្ធជាអង្គម្ចាស់ពេលព្រះអង្គបានប្រាស់ដឹងព្រះអង្គអភិសេកខ្លួនព្រះអង្គលើបលាំងរួចស្រេចហើយប៉ុន្តែពិធីអភិសេកនេះកើតឡើងក្រោយព្រះអង្គព្រះនិព្វានទៅ500ឆ្នាំដោយមិលិននិងនិកសេនថែអ្នកនាំបង្កើតហើយយកលំនាំតាមនោះព្រះគុណជាអង្គម្ចាស់ព្រះពុទ្ធរូបពីត្បូងកសាងចាប់ផ្ដើមមានច្បាស់ក្នុងប្រវត្តិសាស្ត្រក្រោយព្រះអង្គព្រះនិព្វានទៅ400ឆ្នាំនៅក្រុងបត្តលីបុត្រដោយស្ដេចកនិស្កៈប្រឹក្សាជាមួយអស្វៈឃោសៈជាជនជាតិក្រិកក្រោយមកទៀតពុទ្ធសាសនាកន្លងទៅ500ឆ្នាំហើយក្រោយពីព្រះអង្គនិព្វានបានកើតពិធីអភិសេកនេះឡើងអភិសេកនេះដើម្បីបង្កើននៅបុណ្យកុសលតាមពិតព្រះនឹងបើយើងគ្រាន់តែគោរពបូជានឹងអត់បាច់អភិសេកក៏ថ្វាយង្គមក៏គោរពបានដែរប៉ុន្តែយើងអភិសេកបន្ថែមនេះគឺហាក់ដូចជាតម្លើងទឹកចិត្តយើងឲ្យខ្លាំងក្លាបើតាមបណ្ឌិតមួយចំនួនថាជាការតន្ទងបារមីប្រកាសដល់ទេវតាគ្រប់ទិសទីនឹងឲ្យចូលមកកាន់មកថែរក្សាព្រះនឹងបានជាវាមានល្បីថាព្រះវត្តនេះប្រកែព្រះវត្តនោះប្រកែនឹងមកពីទេវតាអមនុស្សគ្រប់កលែងទួលស្គាល់មកថែរក្សាពេលដើមឡើយជាគ្រោះជាខ្សាច់ជាស៊ីម៉ង់ជាបេតុងជាការ៉ូជាអាស្ប៉េត្រូជាអាតូអាមិនទាន់ជាព្រះជាថ្មជាឈើអញ្ចឹងទៅណាហើយបានយើងយកមកអភិសេកសន្និមត់កំណត់ក្នុងចិត្តពីថ្ងៃនឹងទៅចាត់ទុកដូចជាព្រះបានបង្កើតពិធីស្រែកជាយខុស3-4ដងយកលំនាំទៅតាមពួកទេវតាពួកយក្សពួកនាគពួកគន្ធពគ្រុឌដែលមកស្រែកជាយខុសអង្កាលព្រះអង្គត្រាស់ដឹងដំបូងនោះអ្នកខ្លះថ្វាយភ្លេងអ្នកខ្លះថ្វាយគ្រឿងកោបអ្នកខ្លះថ្វាយទឹកបានជាយើងមានថ្វាយភ្លេងថ្វាយគ្រឿងកោបយកលំនាំនឹងទេហើយការធ្វើនេះសំបីយើងសោតមកយកទល់ភ្លឺក៏នៅតែព្រះនៅតែព្រះថ្មដែលប៉ុន្តែអ្វីដែលកំណត់ក្នុងចិត្តគឺក្នុងចិត្តយើងថាចាប់តាំងពីពេលនេះទៅចាត់ទុកដោយព្រះអង្គបានត្រាស់ដឹងឲ្យមកគង់នៅក្នុងទីនេះហាដើម្បីប្រោសសត្វម្យ៉ាងទៀតវាកើតកើនចម្រើនបំកុសលអង្កាលគេកសាងព្រះគេចេញលុយគេអត់បានមករីពីយើងទេបើអញ្ចឹងយើងបានមកចូលរួមអភិសេកក្នុងកម្មវិធីបំហ្នឹងឈ្មោះថាយើងបានចូលរួមចំណែកជាម្ចាស់ព្រះអង្គគេដែរហើយអញ្ចឹងគេចែកបំកុសលដល់ញោមញាតពុទ្ធបរិស័ទឲ្យកាន់តែទូលាយផងហើយបង្កើននៅបំកុសលថែមបានធ្វើបំបាននមស្ការប្រតិណត្រៃចម្រើនព្រះប្រិទ្ធប្រគេនភេសជ្ជៈធ្វើជាងានប្រសងឃើញទេកើតបំមកសន្ធឹកដោយសារធ្វើពិធីអភិសេកនេះបើដូច្នោះហើយអភិសេកនេះមានលក្ខណៈសំខាន់អញ្ចឹងពីដើមយើងមិនទាន់ហៅថាជាព្រះគ្រាន់តែជាថ្មប៉ុន្តែយើងកំណត់ចាប់ពីពេលនេះទៅចាត់ទុកដូចជាព្រះមែនតែនហើយចែកបុណ្យកុសលឲ្យគេចាំក្អកអត់អីគង់យូរទៅបាត់វិញដោយសារថាអង្កាលគេជាវគេចេញលុយគេអត់បានរីពីយើងមែនប៉ុន្តែយើងបានមកចូលរួមក្នុងថ្ងៃហ្នឹងយើងក៏បានជាម្ចាស់គេដែរណាញោមណាអញ្ចឹងបានរួមចំណែកបុណ្យកុសលគេដែរបើគេកើតជាមនុស្សយើងមនុស្សដែរបើគេទៅទេវតាទេវតាដែរបើគេតន់ព្រះសេអាមួយត្រីយើងក៏តន់គេដែរកុំឲ្យគេមនុស្សលន់ឯងជើងបួនកតុយមួយតែឯងបើអញ្ចឹងហើយបានគេមិនមែនធ្វើបុណ្យហ្នឹងតែមួយអង្គឯងមិនឲ្យគេចូលលេងកាលកសាងគេមិនបានចូលក៏យើងអនុញ្ញាតឲ្យគេមកចូលរួមក្នុងពេលហ្នឹងជាការចែកបុណ្យកុសលជាធម៌សង្គ្រោះមួយដែរណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបអនុថែបង្កើនបុណ្យបន្ថែមទៀតហើយក៏ជាការរួបរួមសាមគ្គីគ្នាបំពេញនៅសេចក្តីល្អគ្រប់យ៉ាងអនុថែហើយមានទាំងពីសាមញ្ញាពិសេសអភិសេកមេដាបិតារបស់
ម្ចាស់ទៀនសម័យបុណ្យនឹងញោមញាតពុទ្ធបរិស័ទហើយយើងងាកទៅខាងឆ្វេងដៃតិចនោះឃើញហើយណាហ្នឹងហើយលោកអ្នកមានគុណរបស់ញោមញាតពុទ្ធបរិស័ទនឹងច្រើនហើយក្នុងការអភិសេកនេះដូចជាសាមញ្ញាភិសេកហ្នឹងតើវាមានអត្ថន័យសេចក្តីយ៉ាងណាដែរហើយមានប្រយោជន៍យ៉ាងណាអនុថែសូមវិសាជនីមានអត្ថន័យបញ្ជាក់ពីកូនចៅទាំងអស់មានធម៌កតញ្ញូគោរពរំលឹកនឹកមេត្តាបិតាយើងក៏ជាព្រះដែរបើកាលណាយើងគោរពព្រះពុទ្ធជាអង្គម្ចាស់ជាព្រះហើយប៉ុន្តែព្រះពុទ្ធជាអង្គម្ចាស់ក៏បានផ្ដាំផ្ញើប្រាប់សម្ដែងទុកមកថាមេត្តាបិតាយើងនឹងក៏ជាព្រះសម្រាប់កូនចៅជាព្រះកឡោមគុំនៅក្នុងផ្ទះបើដូច្នេះហើយកូនចៅដែលបានធ្វើនេះជាការលើកតម្កុំតម្កើងអត្ថិគុណរបស់មេត្តាបិតាដែលយើងរស់រៀនមានជីវិតមានសាច់មានឈាមមានឆ្អឹងយើងប៉ុណ្ណឹងដោយសារឆ្អឹងនោះបើអញ្ចឹងហើយកូនចៅណាគោរពរលឹកនឹកឃើញប៉ុណ្ណេះគេហៅថាជាកូនល្អណាញោមនៅក្នុងសង្គមខ្មែរយើងសំដៅកូនមានធម៌កតញ្ញូជាកូនល្អគឺកូនមានលក្ខណៈ6យ៉ាងកូនទី1គឺកូនណាដែលបានស្ដាប់អោវាទព្រានប្រដៅដោយគោរពរបស់ម៉ែឪលក្ខណៈទី2កូនណាបានចិញ្ចឹមម៉ែឪពេលគាត់ចាស់ជរាលក្ខណៈទី3កូនណាបានតន់ដង្ហើមគាត់ពេលគាត់ស្លាប់លក្ខណៈទី4កូនណាបានឃើញភ្លើងគេបូជាគាត់ឬក៏ឃើញផ្សែងធូបផ្សែងទៀនដែលគេបញ្ចុះគាត់លក្ខណៈទីប្រមាណលក្ខណៈទី5ណាលក្ខណៈទី1កូនណាបានស្ដាប់គាត់ស្ដាប់អោវាទលក្ខណៈទី2កូនណាដែលបានចិញ្ចឹមគាត់ពេលគាត់ចាស់លក្ខណៈទី3កូនណាបានទ្រាំជំងឺគាត់ពេលគាត់ឈឺលក្ខណៈទី4កូនណាបានតន់ដង្ហើមគាត់ពេលគាត់ស្លាប់លក្ខណៈទី5កូនណាបានឃើញពលឺភ្លើងគេបូជាគាត់ឬក៏ភ្លើងផ្សែងភ្លើងធូបលក្ខណៈទី6កូនណាដែលទទួលយកអត្ថិគុណមកគោរពមកបប្រតិបត្តិមកបូជាគឺឆ្អឹងរបស់គាត់នឹងហើយហៅថាអត្ថិគុណលើកតម្កើងតម្លើងកូននេះហើយគឺទេវតារមែងថែរក្សាជាកូនមានធម៌កតញ្ញូសូមបីតប្រអិនរៀបចេញទៅណាមកណាក៏ថ្វាយអង្គមពីលើមកដែរមេតលៃទេវបុត្រឆ្ងល់ណាក៏សួរថាព្រះអង្គថ្វាយអង្គមណានាគេថ្វាយចុះក្រោមហ្នឹងហើយព្រះអង្គថាអ្នកណាដឹងគុណទោសខុសត្រូវផ្លូវល្អអាក្រក់ចេះគោរពប្រតិបត្តិមានធម៌កតញ្ញូចិញ្ចឹមម៉ែចិញ្ចឹមឪចេះគោរពប្រតិបត្តិថែអាសាម៉ែឪនឹងដោយគោរពនិងគោរពកោតខ្លាចតកូលរៀមច្បងថ្វាយអង្គមណានងអញ្ចឹងញោមមើលសូមបីតប្រអិនក៏ថ្វាយអង្គមអ្នកមានធម៌កតញ្ញូដែរអាស្រ័យហេតុនឹងហើយប្រអិនជាស្ដេចទេវតាកូនចៅទាំងអស់ជាទេវតាក៏គោរពថ្វាយអង្គមតាមហេតុនេះបានគេថាអ្នកមានធម៌កតញ្ញូនឹងជាមហាស្នេហ៍ប្រកែបំផុតពាក់ដោយមនុស្សពាក់ដោយទេវតាតាមថែអាសាការពារទៅទីកន្លែងណាក៏ជួបតែសុខចម្រើនទៅរកទទួលទានចេះតែមានចេះតែបានអត់មានឧបសគ្គគ្រោះថ្នាក់កលាភ្លុកគេនឹងបានសុខនឹងបានចម្រើនដោយអំណាចនៃគេមានធម៌កតញ្ញូនឹងណាអង្គម្ចាស់ជ្រាបសាធុជ្រាបអនុថែបានអានិសង្ឃច្រើនដោយសារតែកូនប្រុសស្រីមានក្លំធននៅក្នុងខ្លួនគឺការដឹងគុណនឹងជាបឋមប្រធានហើយនៅក្នុងពេលនេះទៀតញោមញាតពុទ្ធបរិស័ទបានកសាងសមិទ្ធផលច្រើនណាស់នៅក្នុងបរិវេណនៃវត្តសមវតីនឹងអនុថែមានតាំងពីរបងវត្តចក្រាការឡាហើយនឹងអំពូលភ្លើងឯណោះហើយអំពូលភ្លើងដែលញាតញោមពុទ្ធបរិស័ទបានចូលរួមអនាគតជាតិទៅមានភ្នែកភ្លឺច្បាស់ល្អមិនសូវកើតរោគគីអីទេញាតញោមមើលដូចជាព្រះអនុរុទ្ធដែរ
អេតតកៈខាងភ្នែកទឹកនោះអាស្រ័យដោយសារកសាងប្រទីបនឹងឯងជាទានទើបបានបនបានកសលភ្នែកមកច្បាស់ប្រតែម្ដងហើយលោកញាតញោមណាដែលភ្នែកមិនសូវប្រកែងគេដោយសារជាតិមុនមិនសូវបានកសាងប្រទីបអីទេញាតញោមមកដូចជាញាងអញ្ញតរៈឧបាសិកានោះបើបានកសាងប្រទីប2ប្រទៀនដាក់ថ្វាយព្រះសម្មាសម្ពុទ្ធសម្ដែងបធរអស់អាយុពីមនុស្សនឹងទៅទៅកើតទេវលោកចុះពីទេវលោកបានមកកើតក្នុងឋានមនុស្សយើងនឹងមានភ្នែកភ្លឺល្អអាយុ70 80ហើយអាចចាក់មជ្ឈលបានទៀតញោមមើលអាចដេកក៏អាចបានភ្នែកឲ្យច្បាស់ចែអញ្ចឹងសត្វតបុណ្យកុសលដែលបានកើតឡើងដោយការសាងសង់ដោយខ្លួនឯងផ្ទាល់ហើយមានការធ្វើលបងអីអនុថៃគេថាកសាងអ្វីបានរបស់នឹងដូចជាញោមញាតពុទ្ធបរិស័ទកសាងរបងពាត់ជុំវិញអញ្ចឹងដល់ទៅពេលបានផលមកសត្វតលបងពាត់ជុំវិញរត់ទៅណាមិនចង់កើតឬក៏យ៉ាងម៉េចណោះអនុថៃសូមជួយបោះស្រាយពីមើលសូមនិមន្តរបងគឺគ្រឿងការពារអ្នកណាកសាងរបងអ្នកនឹងកើតឡើងមកមានគ្រឿងការពារមានមនុស្សការពារមានទេវតាការពារមានបុណ្យថែរក្សាការពារព្រោះតែហេតុនឹងហើយបានគេអត់មានអ្នកការពារគេគ្រោះថ្នាក់ស្លាប់គេលិចទុះគេគ្រោះថ្នាក់មានសង្គ្រាមចម្បាំងរាំងជលគេស្លាប់បាត់អស់រីឯអ្នកមានគ្រឿងការពារនឹងចេះទៅរស់រៀនមានជីវិតតលសពថ្ងៃមកពីគេមានបុណ្យគឺជាជាងជាគ្រឿងការពាររីរាំងគេប្រគុណម្ចាស់ដូចជាគុណកសិដ្ឋីណាផ្ទះគាត់នឹងមានចោលណាចូលមកលួចក៏លួចអត់បានដែរមកពីមានអមនុស្សឈរជុំវិញនឹងចាំការពារហើយយើងមើលភ្នែកទៅទេមើលអត់ឃើញនេះប៉ុន្តែក្នុងបារមីរបស់គាត់នឹងរិទ្ធបុណ្យរបស់គាត់នឹងមានយៈធំធំជាអមនុស្សឈរជុំវិញផ្ទះនឹងចាំការពារមានចោលណាមកចូលលួចវិញពេញនឹងរត់ឃើញនេះលួចអត់បានដូច្នេះហើយគេមានគ្រឿងការពារមានយសស័កមានបរិវារមានសេនាមានទេវតាថែអាសាមានគេស្រឡាញ់មានគេចូលចិត្តហើយរបស់របរដែលគាត់មានផ្ទះសំបែងកន្លែងឋានវាមានតំណាក់ចម្រោកជ្រកកោមាសពេជ្រកែវកងអត់មានចោលលួចអត់មានទឹកលិចអត់មានភ្លើងឆេះអត់មានបាត់បង់គឺហាក់ដូចជាបុណ្យកុសលនឹងជាគ្រឿងការពាររារាំងគាត់ឲ្យបានសុខឲ្យបានចម្រើននឹងឲ្យរបងប្រគុណម្ចាស់គឺការកសាងគ្រឿងការពារសម្រាប់ខ្លួនយើងសូមជ្រាបសាធុអីចុះអ្នកខាងក្រាលការូឡាចាក់សាទៅវិញនោះអនុថែតើវាបានហានិសងយ៉ាងណាដែរសូមនិមន្តមានសិទ្ធិមួយមានទ្រព្យសម្បត្តិច្រើនកើតជាសិទ្ធិគេថាដោយសារអីគេលើកទឹកកាត់ភក់ទៅវាប្របាក់គាត់ទៅរើសយកអាក្បាលខ្មោចក្បីដែលអាលាក្បាលខ្មោចក្បីឆ្អឹងចឹងយកមកទាំងរៀបដាក់ឲ្យគេជន់គាត់ណាគេជន់ឆ្លងភក់មកប៉ុណ្ណឹងគាត់បានអានិសងកើតក្នុងឋានសួគ៌ហើយចុះមកកើតជាសិទ្ធិណាញោមបើចុះតម្រុំយើងក្រាលការូឡាឲ្យគេជន់ពេញមកវត្តឲ្យអានិសងប៉ុណ្ណាហើយយើងមើលកវាំបតិឯនោះវិញជាព្រះអរហន្តមានឫទ្ធិបកែពីមុនជាក្មេងក្បីឃើញលោកក្រងជាពោហាលក្តៅកាប់មែកជ្រេះម្ដុំយកមកដោតធ្វើមលុបស្រាប់តែមេឃភ្លៀងតូតឹមម្លឹមជ្រេចជ្រេចទឹកស្រក់តិចតិចមកសើមពពៀកលោកឈរទៅវាប្រឡាក់ជើងទៅជូនដីខ្វាច់យកមកចាក់ឲ្យស្រួលកុំឲ្យលោកប្រឡាក់ជើងក្រណិបណេះបានអានិសង្កើតមកជាមនុស្សមានរូបឆោមលោមពណ៌ល្អមានទ្រព្យសម្បត្តិបានបួសមុនគេសម្រាប់ជាព្រះអរហន្តតាំងពីជំនាន់មុនណាមិនមុនគេទាំងអស់ទេប៉ុន្តែថាមុនយើងណាបានបួសហើយបានសម្រេចអរហន្តហើយបានហោះទៅដល់កន្លែងធ្លាប់កើតជាទេវបុត្រទេវធីតាកើតជាទេវបុត្រនៅលើវិមានជាទេវបុត្រចាស់ដែលកន្លែងធ្លាប់កើតនោះ
ហើយដល់លោកបានមកបួសជាភិក្ខុហើយបានសម្រេចអរហន្តលោកឆាន់ថ្ងៃលោកតែងទៅសម្រាប់ឯនោះញោមលោកឆាន់ពេលថ្ងៃហើយអញ្ចឹងទៅលោកទៅសម្រាប់មួយភាំងមួយភាំងឯឋានសួគ៌ហ្នឹងហើយឥឡូវលោកនឹងពៀនបាត់ហើយផុតទុកផុតភ័យដោយសារតែលោកបានធ្វើមនុស្សនិងធ្វើកំរាសម្រាប់គេជាន់ហ្នឹងអញ្ចឹងហើយបានជាអ្នកក្រាលក្រោនេះចាត់ទុកដូចជាអ្នកធ្វើផ្លូវចាត់ទុកដូចជាអ្នកធ្វើស្ពានចាត់ទុកដូចជាអ្នកជួយចម្លងសត្វឲ្យបានផុតទុកផុតភ័យផុតពីភូតផុតពីលំបាកផុតពីយ៉ាក់យ៉ាប់ផុតពីទឹកផុតពីបលាផុតពីគ្រឿងសៅមងទាំងឡាយអ្នកណាមកជន់រាល់ថ្ងៃយើងអ្នកម្ចាស់បានបន់រាល់ថ្ងៃដែរប្រគុណម្ចាស់សូមជ្រាបសាធុជ្រាបអនុថែអរប្រគុណច្រើនប្រគេនពរឲ្យកាន់តែឆ្លាតតទៅទៀតហើយលោកមានសំណួរអនុថែសំណួរញោមម្នាក់នោះគាត់នៅឯខាងបរទេសបរទេសចន្លងបរទេសនៅឯខាងបរទេសនឹងគាត់មានការសង្ស័យនៅក្នុងចិត្តព្រោះកាលពីចំនួនមុននោះគាត់បានទិញរលឹកគេតែអត់បានឲ្យលុយចាប់គេណានឹងឯដល់ពេលក្រោយមកម្ចាស់គេនោះគាត់អនិច្ចធម៌ទៅហើយអ្នកម្ចាស់រលឹកនោះដល់បានសងលុយគេទេហើយគាត់ធ្វើបុណ្យនេះតែងតែឧទ្ទិសដល់អ្នកម្ចាស់រលឹកឲ្យគាត់ចាប់លុយនោះតើអាចបានដល់អ្នកម្ចាស់អាឡឹកនឹងដែរឬក៏អត់គាត់សួរអញ្ចឹងអនុថែសូមរតនាជួយបកស្រាយបើម្ចាស់នោះដឹងអនុមោទនាអានឹងបានដល់បើម្ចាស់នោះមិនដឹងទេគាត់អត់បានទេព្រោះគាត់អត់ដឹងសំបីយើងឧទ្ទិសជូនមេត្តាបិតាដែលស្លាប់ទៅក៏អញ្ចឹងដែរតើគាត់ដឹងហើយបើគាត់អត់ដឹងក៏អត់បានដែរប៉ុន្តែចង់និយាយពីយើងនេះអ្នកជាពាក់គេអត់បានសងទេតើបាបឬអត់បើយើងមានចេតនាថាអញមិនសងទេអានឹងបាបដាច់អត្តនេទានប៉ុន្តែបើយើងអត់មានចេតនាចង់លួចចង់កេងរបស់គេទេថាយើងចង់សងឲ្យទៅជួបសងភ្លាមឲ្យទៅជួបម្ចាស់ហ្នឹងនឹងសងប៉ុន្តែវាមិនដឹងម្ចាស់នៅឯណាបើយើងមានចិត្តអញ្ចឹងអត់មានបាបអីសោះអានឹងអត់បាបទេឲ្យតែយើងក៏មានចេតនាចង់យកនៅតែមានចិត្តមួយថាយើងសងគេយើងឲ្យគេប៉ុន្តែវាមិនជួបគេបើដូច្នេះជាតែអត់ទិសបន់ជូនគេទៅអត់មានបាបទេមានតែកើតបន់ទៀតប្រគុណម្ចាស់សុនជ្រាបសាធុនេះតាកតងនៅផ្លូវចិត្តបើសិនជាគិតថាមិនសងគេអានឹងបាបអានឹងឥឡូវនៅមួយទៀតអនុថែយើងមកយើងច្រើនប៉ុន្តែគាត់សួរថែមួយទៀតថាយើងខុសអ្វីមួយទៅធ្វើខុសលើបុគ្គលណាម្នាក់ហើយម្នាក់នោះនៅរស់ទេហើយគាត់នឹងទៅសុំកម្មាទោសអ្នកនោះតើអាចរួចទោសបានទេអនុថែសូមនិមន្តបើធ្វើខុសចំពោះណាមួយហើយយើងទៅសុំកម្មាទោសគេនឹងគឺយើងទម្លាក់មានអ្នករបស់ខ្លួនហើយគេក៏អនុគ្រោះឲ្យយើងយើងរួចពីហើយបាបកម្មបាបនឹងបុណ្យវាអាប្រព្រឹត្តទៅអាស្រ័យនៅលើចិត្តរបស់យើងចិត្តេននិយតេលោកោចិត្តជាអ្នកដឹកនាំចេតនាហង្សភិក្ខវេបញ្ញវទាមិតថាគតពូលថាបុណ្យអាស្រ័យចិត្តចេតនាហង្សភិក្ខវេបាបង្វទាមិមនាលភិក្ខុទាំងឡាយតថាគតពូលថាបាបអាស្រ័យនឹងចិត្តគឺអាស្រ័យនឹងចេតនាបើដូច្នេះបើចេតនាប្រព្រឹត្តទៅបុណ្យគឺបុណ្យបើចេតនាប្រព្រឹត្តទៅបាបគឺបាបអញ្ចឹងយើងមានបត់មានបាបមានកំហុសហើយប៉ុន្តែយើងមកសុំខមាទោសហើយចិត្តយើងក្នុងខណៈពេលហ្នឹងយើងសុំទោសគឺទម្លាក់មានអ្នកទម្លាក់ទឹកធិទម្លាក់ការប្រកាន់សពបែបយ៉ាងមានន័យថាយើងរួចខ្លួនហើយអត់មានអីទេហើយបើសិនជាគេនឹងឯង
យកយល់អត់ទោសឲ្យយើងយើងអត់មានកម្មអត់មានពីអីទេប៉ុន្តែដែលវាបាបកម្មនោះយើងធ្វើខុសហើយមិនព្រមទទួលកំហុសនៅតែរឹងនៅតែមាននេះអានឹងហើយដែលវារឹតតែបាបអញ្ចឹងបានជាក្នុងធម៌យើងពុទ្ធសាសនាញោមមើលណាញោមញាតពេលដែលសមាធិសិលហើយខ្លាចពីលោកប្រព្រឹត្តខុសរំលងញោមញាតតែងទៅទៅសោតអច្ចយោមិនអញ្ចឹងគួរយ៉ាងសោតអច្ចយោហ្នឹងគឺសុំខមាទោសដោយសារយើងទម្លាក់ថាដោយសារយើងជាមនុស្សល្ងង់អីមូលហោហ្នឹងណាយើងជាមនុស្សល្ងង់យើងមិនចេះមិនដឹងមិនឆ្លៀសអញ្ចឹងទៅខ្លាចមានកំហុសខុសឆ្គងអីជាមួយនឹងប្រតិណត្រ័យយើងក៏សុំខមាទោសណាអាហ្នឹងយើងសុំអញ្ចឹងណាហើយដល់ទៅពេលយើងគ្រប់បប្រតិបត្តិមិនសុំគួរអីយើងមានការឧត្តមង្គឧត្តមង្គគេចំពោះពុទ្ធពធប្រសងហ្នឹងជាការសុំទោសប៉ុន្តែទោះបីមិនឃើញពធមកអត់ទោសឲ្យយើងក៏ដោយមិនឃើញប្រសងមកអត់ទោសឲ្យយើងក៏ដោយបាបនឹងបុណ្យមិនមែននៅលើអ្នកដតីទេព្រះអង្គថាឲ្យបាបនឹងបុណ្យអាឡ័យអាស្រ័យទៅលើចេតនាយើងឯណេះតាបើយើងមានចេតនាជាទូបុណ្យវាកើតបុណ្យហើយដូច្នេះប្រពុតមិនឃើញមកអត់ទោសក៏ដោយពធមិនឃើញមកអត់ទោសក៏ដោយប៉ុន្តែយើងនឹងឯងបានទម្លាក់ចេតនាមកជាចេតនាល្អបើអញ្ចឹងបុណ្យវាកើតនៅក្នុងចិត្តរបស់យើងបើយើងគិតអាក្រក់វាបាបទៅបើយើងគិតល្អវាបុណ្យទៅហើយបើយើងទៅសំទោសគេគឺយើងគិតល្អស្រេចរួចហើយដូច្នេះយើងអត់មានបាបទេយើងបានបុណ្យទៅវិញដែរញោមណាបានជាភិក្ខុសង្ឃក៏ចឹងដែរលោកត្រូវទោសត្រូវអាបត្តិមានកិច្ចលោកត្រូវទៅសំដែងអាបត្តិទៅអានឹងទម្លាក់មាននេះហើយដោះស្រាយតាមកិច្ចវិន័យរបស់លោកដើម្បីជំរះហើយសាមណេរលោកត្រូវទៅសុំទណ្ឌកម្មទៅដើម្បីទម្លាក់មាននេះជំរះបាបអញ្ចឹងបានញោមញាតមានពាក្យថាសុំខមាទោសសុំអីហ្នឹងនឹងហើយគេនឹងធ្វើឲ្យយើងទម្លាក់នៅមាននេះដើម្បីរួចចាក់ទុកទោសហ្នឹងហើយបើសិនជាទោសណាដែលគេមិនអត់ទោសឲ្យអានឹងក៏វាមានកម្មពៀទៅប៉ុន្តែបើគេនៅរស់គេអត់ទោសឲ្យយើងក៏វាអត់មានកម្មពៀអីទេឧបមាដូចថាយើងវាយគេស្កប់មែនអត់មានមិនស្កប់ពៀលើគេទៅទៅខាងក្រោយនេះគេចងគំនុំគេចងគុំគួនចងវាយយើងវិញប៉ុន្តែដល់តែយើងស្កប់សិនស្កប់គេអត់ទោសឲ្យគេនឹងក៏វាលែងចងវាយយើងឲ្យយើងក៏អត់មានបីទៅទៀតហើយដូច្នេះគេក៏អត់មានចងពៀជាមួយយើងអត់ភ័យថាអនាគតទៅអញមុខទៅគាត់នឹងមើលតែទៅឃើញហើយថ្ងៃណាមួយអញវាយវិញហើយដល់ឡានចិញ្ចឹមចិត្តអញ្ចឹងទុកទៅដល់ឡាស្លាប់ទៅវាយកអាចិត្តនឹងទៅជាមួយកើតជាតិក្រោយឃើញគ្នាវាយគ្នាប្រាអញ្ចឹងជាងការវាជាប់ឆ្លងជាតិទៅអញ្ចឹងណាអញ្ចឹងបានកាលណាយើងសុំខមាទោសឲ្យពេលគេអត់ទោសឲ្យយើងទៅគេរំសាយចិត្តគេមានន័យថាគេដូរចិត្តគេលែងជាប់កម្មពីអីជាមួយយើងឧបមាយើងជាពាក់កម្មគេយើងត្រូវទទួលកម្មប៉ុន្តែអាចរួចខ្លួនបានបើចិត្តគេដកឧបមាដូចជាពាក់លុយយើងជាពាក់លុយត្រូវទៅសងគេអានឹងតាមច្បាប់ប៉ុន្តែយើងអាចមិនសងបានក្នុងករណីដែលអ្នកម្ចាស់លុយគេដូរចិត្តគេលែងទាគេថាឥឡូវជាពាក់ខ្ញុំប្រមាណនោះខ្ញុំលែងទាខ្ញុំចាត់ទុកថារួចគ្នាចុះអើបើគេថាអញ្ចឹងហើយចាំបាច់សងទៅអីអានឹងរួចគ្នាបានដែរអញ្ចឹងណាអញ្ចឹងហើយបានគេឲ្យយើងសុំខមាទោសហើយបើខ្ញុំបានសុំខមាទោសអញ្ចឹងទៅជាការប្រពៃថ្លៃថ្លាហើយហើយគាត់ខំជួនប៉ុនឲ្យទឹះប៉ុនឲ្យគេអានឹងកើតប៉ុនជាការផ្សាយនៅទឹកចិត្តល្អបន្ថែមទៅទៀតអញ្ចឹងទៅគុណម្ចាស់សុំជ្រាបសាធុជ្រាបអរលោកថែអនុថែបកស្រ័យព្រោះជុំអារឿងអនុថែនេះញោមគាត់សុំសួរមកសំណួរទៀតណាស់ណាគាត់ជ្រះផ្លាខ្លាំងគាត់ប្រសិទ្ធថាលឺគេថានៅក្មេងធ្វើកថាមិនកើតអាយុខ្លីហើយនឹងនៅក្មេងពេកសាងសង់ព្រះរាសីដាក់តើពិតមែនទេព្រះអង្គសូមប្រគុណម្ចាស់ជួយបកស្រ័យផងមានរឿងសំខាន់បំផុតនោះថាតើអ្នកណាគេអ្នកថារមមុខអ្នកថានឹងឲ្យឃើញឈ្មោះអីនៅភូមិណានៅឃុំណាថាពីកាលអានឹងហើយដូច្នេះអ្នកថានឹងជាណាហុចយើងគោរពជឿសាសនាព្រះឬក៏យើងជឿអ្នកថា
អ្នកថាអ្នកណាដែលមិនមែនជាពុទ្ធបរិស័ទគេថាអត់ខ្វះទេញោមញោមកាន់សាសនាពុទ្ធញោមនិយាយតាមផ្លូវព្រះយើងថាអញ្ចឹងប៉ុន្តែញោមទៅអ្នកសាសនាផ្សេងអ្វីដែលយើងថាគេថាខុសទាំងអស់គ្មានព្រះគ្មានអីទេខុសទាំងអស់ខុសទាំងអស់ក៏ដល់ទៅសាសនាមួយទៀតមិនមែនសាសនាពុទ្ធគេថាខុសទាំងអស់ដែរហើយយើងទៅសាសនាណាមួយទៀតគេថាអូខុសទាំងអស់អញ្ចឹងយើងទៅដើរជឿគេអ្នកថានោះទេយើងជឿតែព្រះយើងទៅបើព្រះយើងថាបនបនព្រះយើងថាបាបបាបហើយម្យ៉ាងទៀតសាសនាខុសខុសគ្នាជំនឿខុសគ្នាមនុស្សមានការយល់ដឹងខុសខុសគ្នាក៏មានសតិខុសខុសគ្នាដែរសំខាន់បំផុតយើងជឿទៅលើមនុស្សមួយណាគឺជឿទៅលើមនុស្សអស់កិលេសយើងជឿព្រះពុទ្ធយើងជឿព្រះអរហន្តដែលលោកបានចងក្រងជាគម្ពីរដីកាសម្រាប់យើងវិញបើយើងមកចេះតែដើរជឿមនុស្សនេះមនុស្សនោះហើយចំមនុស្សដែលអត់មានចំណេះដឹងអត់មានធម៌នឹងខ្លួនសតិកិលេសហូរពេញគ្រាន់តែថាមានជំនាញខាងនេះមួយខាងនោះមួយដែលជាមនសិការៈចិត្តសឹកគ្រាន់តែនឹកឃើញគ្រាន់តែផលិតនេះផលិតនោះកើតយើងចេះតែជឿទៅក៏មិនកើតទាំងអស់ដែរពីព្រោះថាគំនិតរបស់ព្រះអរហន្តលោកបានទ្រង់ញៀនដឹងខុសត្រូវទាំងអស់ប៉ុន្តែគណិតបុត្រជនគិតឃើញមួយជ្រុងខ្វះមួយជ្រុងគិតឃើញមួយជ្រុងខ្វះមួយជ្រុងដូច្នេះពាក្យនេះគេហៅថាពាក្យចចាមរាមញោមឧបមាដូចបកគោមួយបើគេមើលងាយបកគោហ្នឹងគេចង់ដកគេងរុនបាក់មើលសិនបើងរុនទៅវាអង្គីអង្គើគេដកភុចគាត់ចោលបានប៉ុន្តែបើងរុនទៅអង្គើមិនរួចទេគេមិនងាយដកទៅពីទៅពីទេតលទៅយកអេសកាវតមកកាយឬក៏យកម៉ាស៊ីនស៊ូចមកទាញយ៉ាងណាមិញសធារបស់យើងដែលចាក់គ្រឹះមុំនឹងពុទ្ធសាសនាគេថាមើលបើសិនជាយើងនឹងសធាវិរៈគេថាទៅប្រងតាមគេហ្នឹងអាហ្នឹងយើងប្រងលបោពីពុទ្ធសាសនាគេបញ្ញុអញ្ចេះគេបញ្ញុអញ្ចោះព្រះខុសអញ្ចេះប្រសងខុសអញ្ចោះហ្នឹងជឿតាមគេទៅបាត់បដាយបានគេថាពុទ្ធបរិស័ទហ្នឹងដូចផ្កាឈូកអញ្ចឹងណាផ្កាឈូកមាន4ប្រភេទណាណាដែលគេប្រៀបជាជាមួយនឹងបុគ្គលពុទ្ធបរិស័ទគេហៅថាអុខដេតញ្ញូបុគ្គលមនុស្សដែលមានបញ្ញាចាស់ខ្លាប្រាប់គាត់ទៅលឺព្រះអង្គសំដែងធម៌ភ្លាមយល់ដឹងផ្លែតយល់ដឹងច្បាស់ក្នុងចិត្តអត់មានជឿអ្នកដទៃដោយផ្កាឈូកវាប្រុងទៅរីកទៅហើយត្រូវតែថ្ងៃរះមកវារីកឯងប៉ុន្តែមួយទៀតថ្ងៃហ្នឹងស្ដាប់មិនទាន់យល់ទេញ៉ែញ៉ៃច្រើនពេកស្ដាប់មិនយល់ទេប៉ុន្តែមិនទាន់បដិសេធថាយ៉ាងណាទេព្យាយាមស្ដាប់ទៀតថ្ងៃស្អែកយល់ហើយតែនឹងគេថាផ្កាឈូកនឹងមិនទាន់រីកថ្ងៃហ្នឹងទេរីកថ្ងៃក្រោយអានឹងគេហៅថានៃយុបកុលអញ្ចឹងមកតែគេហៅថាវិបច្ចតញ្ញុបកុលអញ្ចឹងមកបកុលមួយទៀតស្ដាប់ស្អែកក៏មិនយល់ទេថ្ងៃក្រោយទៀតញយញយញយបានយល់បានយល់ដឹងច្បាស់ថ្ងៃហ្នឹងលើគេថាអញ្ចឹងចុះមិនទាន់ជឿអីទៅនៅចាំគឺកែងគឺគេដល់ថ្ងៃក្រោយយល់ដឹងច្បាស់បានជឿខ្លួនឯងទៅគេហៅថានៃយុបកុលដូចផ្កាឈូកថ្ងៃហ្នឹងមិនរីកស្អែកមិនរីករីកថ្ងៃក្រោយប៉ុន្តែម្នាក់ទៀតបតិបរមៈបុគ្គលផ្កាឈូកនឹងមិនរីកទេដាំក្បាលចូលទឹកត្រីស៊ីអស់អានឹងបុគ្គលខ្លះប្រុងតថាសធានៅរយៈគេបញ្ញុះបន្តិចលិចកើតលិចកើតអះព្រះនឹងគ្មានបានការសាសនាពុទ្ធគ្មានបានការអានឹងដើរផ្លូវខុសខ្លួនឯងកែលែងបានដោយផ្កាឈូកទឹកលិចអញ្ចឹងដោយផ្កាឈូកត្រូវត្រីស៊ីវិញអស់អញ្ចឹងយ៉ាងណាមិញញោមញាតពុទ្ធបរិស័ទអាត្មាសូមផ្ដាំផ្ញើថាបើយើងកាន់ពុទ្ធសាសនាពាក្យណាដែលជាពាក្យគេថាយើងកុំជឿបើព្រះថាសឹមយើងជឿបើព្រះអត់ថាយើងកុំជឿព្រះអង្គលោកសំដែងថាចេតនាជាតួបុណ្យណានាធ្វើបុណ្យពេលណាបានបុណ្យពេលហ្នឹងហើយព្រះអង្គអត់មានថាធ្វើបុណ្យពីក្មេងអាយុខ្លីទេព្រះអង្គទ្រង់សំដែងសរសើរពីការធ្វើបុណ្យរបស់នាងវិសាខាបានសម្រេចមគ្គផលធ្វើកឋិនតាំងពីអាយុ6-7ឆ្នាំមកអត់មានអាយុខ្លីអាយុ120ហ្នឹង
ព្រះអង្គអត់មានដែលមានប្រយោគណាមួយថាអ្នកធ្វើកថាពីក្មេងអាយុខ្លីសោះប៉ុន្តែព្រះអង្គសំដែងអាយុខ្លីមកពីអីមកពីអស់បុណ្យទៅវិញលោកសំដែងថាអាយុខយៈមរណៈកម្មខយៈមរណៈកម្មខយៈមរណៈស្លាប់ដោយអស់បុណ្យហើយឧបយៈខយៈមរណៈស្លាប់ដោយអស់ទាំងអាយុអស់ទាំងបុណ្យហើយមួយទៀតឧបឆេតកកម្មនីស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់ដូច្នេះអ្នកដែលស្លាប់ក្នុងអាយុខ្លីប្រពុតមិនមែនសំដែងថាមកពីធ្វើកថានេះមកពីអស់បុណ្យដែររីឯអ្នកធ្វើកថាប្រពុតសំដែងថាម៉េចនៅនឹងកំពុងតែធ្វើបុណ្យបន្ថែមដូច្នេះវាផ្ទុយពីពាក្យព្រះខ្ញុំមើលឃើញណាអ្នកធ្វើកថាពីក្មេងគឺយើងបន្ថែមបុណ្យរីឯអ្នកស្លាប់នឹងមកពីអស់បុណ្យទេណាញោមមិនមែនធ្វើកថាពីក្មេងឆាប់ស្លាប់ទេតាមពិតធ្វើកថានឹងនាំឲ្យបានអាយុវែងញោមចឹងសូមញោមជ្រាបពាក្យចចាមអារាមមិនមែនជាពាក្យព្រះយើងកុំជឿអីញោមអ្នកធ្វើកថាតាំងពីក្មេងមកហើយបិចដូចនឹងវិសាខាហើយញោមចាំមើលអាត្មាឃើញប្រទេសមួយនៅអីពេញគេថាទៅកថានាំអាយុខ្លីអញមិនទៅទេស្រាប់តែដេកផ្ទះហើយស្រាប់តែដេកផ្ទះថ្ងៃហ្នឹងមានចៃដនអាឡានមួយវាដាច់ជាកោតមកបុកប្រាវមកគាត់កំពុងតែដេកលើបើអីបើគាត់ស្លាប់ដោយទៅហើយអ្នកទៅកថាល្ងាចគេមកគេនៅរស់ទាំងអស់ឯងអត់ហ៊ានទៅខ្លាចស្លាប់ឥឡូវស្លាប់មែនហើយវាមានមកពីកថាឯងញោមមើលគាត់ដែរហើយអ្នកនៅដេកនៅទីពេទ្យអ្នកខ្លះទៅអាយុបាន4ខែស្លាប់បាត់ហើយអានោះទូលកថាណែនោះហ៎ហើយអ្នកខ្លះទៅអាយុមួយឆ្នាំស្លាប់នៅទីពេទ្យអានោះធ្វើកថាដែរនោះអញ្ចឹងអ្នកស្លាប់វាអត់តាក់ទងជាមួយកថាទេមកវាអស់អាយុមកវាអស់បុណ្យរីឯអ្នកធ្វើកថាបានអាយុវែងមានមួយទៀតគាត់ហែកថាជាមួយគេគាត់ទៅកថាគាត់អត់ចូលព្រះទេនឹងអាត្មាជួបផ្ទាល់ហ្មងខ្ញុំគាត់ថាឲ្យពុកម៉ែចូលធ្វើសិនណាខ្ញុំចាំ20 30ឆ្នាំទៀតចាំខ្ញុំធ្វើព្រោះខ្ញុំនៅក្មេងណាស់គាត់អត់តន់ធ្វើទេខ្លះអាយុខ្លីគាត់ថាអញ្ចឹងហើយគាត់ចេញឡានមកបំពេញមកមុនអាត្មាមកគ្រោះថ្នាក់តាមផ្លូវបាក់កស្លាប់បាត់បានអាត្មានឹកឃើញសំណោះថាអារឿងស្លាប់មិនមែនមកពីកថានេះមកពីអស់បុណ្យនឹងបើសិនជាគាត់មុននឹងស្លាប់គាត់បានធ្វើបុណ្យកថាខ្លះម្លេះសុំឲ្យគាត់បានបុណ្យបានអាយុនឹងបានបុណ្យនឹងជួយឲ្យគាត់កើតជាមនុស្សជាទេវតាវិញភ្លាមប៉ុន្តែដោយសារគាត់ស្លាប់ទៅដល់អត់មានបន់នៃមិនតិចនឹងខ្លួនបានអីសង្ឃឹមញោមក៏ដែរអញ្ចឹងការស្លាប់មិនទៀងទេមានតែយើងខំផ្លូវធ្វើបន់ទៀនទៅហើយមានអ្នកខ្លះទៀតគេបញ្ញុះថាដល់អាម្លេះទៀតហ៎កុំធ្វើព្រះពីក្មេងកុំស្ដាប់ធម៌ពីក្មេងខ្លាចធ្លាក់នរកតាមពិតអ្នកណាដែលធ្លាក់នរកគឺអ្នកថាទេអ្នកថាថាធ្លាក់នរកហ្នឹងមនុស្សយើងបើកាលណានឹងឯងអ្នកថាហ្នឹងឯងធ្លាក់នរកណាញោមអាអ្នកថាហ្នឹងឲ្យសយអ្នកធ្វើអត់សយទេវាបាបអ្នកថាអ្នកធ្វើបានបន់តែបាបអ្នកថាហ្នឹងហើយអ្នកថាគេសុយអ្នកនោះហើយដែលសុយអ្នកថាគេធ្លាក់នរកអ្នកនោះហើយដែលធ្លាក់នរកពួកព្រោះអ្នកនោះកំពុងតែមានមច្ឆាទិដ្ឋិមនុស្សពីក្មេងណាបើសិនជាអត់មានជឿបន់ជឿបាបទេញោមគិតមើលសម័យណាក៏មនុស្សមានសាសនាដែរប្រទេសអឺរ៉ុបប្រទេសរីកចម្រើនវិទ្យាសាស្ត្រប៉ុណ្ណាក៏គេមានសាសនាគេដែរប៉ុន្តែបើសម័យអត់សាសនាញោមឃើញហេះប្រទេសកម្ពុជាមានប្រវត្តិសាស្ត្រណាមានសម័យខ្លះដូចជា3ឆ្នាំ8ខែ20ថ្ងៃអត់មានប្រសងអត់មានសាសនាអត់មានគុណទោសខុសត្រូវសម្រាប់មិនស្គាល់ម៉ែមិនស្គាល់ឪមិនស្គាល់ប្រសងតើអត់មានសាសនាអត់មានបុណ្យបាបនឹងខ្លួនសម្រាប់អនាវ័យអនាក៏អត់មានបាបដែរញោមមើលឃើញទេម្ល៉េះហើយបានពិភពលោកនេះគេមិនសម្បត្តិទេរដ្ឋធម្មនុញ្ញឬក៏ប្រទេសមួយមួយគេបាក់សិទ្ធឲ្យមានគោរពជឿជំនឿនឹងពីព្រោះសាសនានឹងជាគ្រឿងអប់រំផ្លូវចិត្តរបស់មនុស្សហើយពីក្មេងពីតូចនឹងបើចេះដឹងគុណដឹងទោសដឹងខុសដឹងត្រូវយើងសនប់ការពារយើងអត់ខ្លាចទេបានបើក្មេងនឹងគ្មានធម៌គ្មានអាននឹងខ្លួនកុំថាតែញោមអាត្មាក៏ខ្លាចដែរមិនអញ្ចឹងហើយជួនកាលហ៊ានសម្លាប់ដល់ឪពុកខ្លួនឯងដល់ម្ដាយខ្លួនឯងមកពីអីមកពីអត់មានធម៌នឹងខ្លួនហើយយើងខំបញ្ញុះហើយកុំឲ្យស្ដាប់ធម៌ពីក្មេងឲ្យដល់អត់មានធម៌មិនក្មេងនឹងវាខូចទៅទេអញ្ចឹងឃើញទេហ៊ានដល់វាយម៉ែវាយឪហ៊ានដើរបកសន្តិអសន្តិសុខដល់មនុស្សទូទៅនឹងឃើញទេមកពីអត់ធម៌នឹងខ្លួនហើយនោះហើយបើសិនជាមនុស្សពីក្មេងនឹងមានធម៌អាននឹងខ្លួនចេះខ្លាចបាបចេះខ្លាចអំពើអាក្រក់ចេះគោរពច្បាប់ស
ង្គមជាតិបានសុខចម្រើនយើងក៏អត់ភ័យព្រួយម៉ែឪក៏សប្បាយរីករាយអញ្ចឹងញោមញាតិពុទ្ធបរិស័ទគេហៅថាយើងជាពុទ្ធបរិស័ទមានសទ្ធាជឿព្រះសទ្ធាជឿឲ្យមាំដូចបកគោដែលអាត្មាថាមិញអញ្ចឹងទិសតាងរុនគីងគឺមើលបើយើងប្រំតែល្មមគេទាញខ្សឹកមែនហ្នឹងប៉ណ្ណបើគេគង្គាកគេងរុនយើងនៅតែនឹងរឹងប៉ែមិនងាយល្មមទេគេមិនងាយដកបានទៅពីពីទេអញ្ចឹងពុទ្ធសាសនាយើងបើសិនជាពុទ្ធបរិស័ទមានសទ្ធាជឿឲ្យមាំពាក្យចចាមរាមចូលមកពីណាក៏រឺយើងអត់រួចដែរប៉ណ្ណបើយើងសទ្ធាក្នុងតរៈហ្នឹងគេបញ្ញុបន្តិចហ្នឹងយូរយូរតិចទៅតែជឿតាមគេអស់ទៅវាបាត់សទ្ធាជាមួយព្រះយើងអានឹងហើយមានន័យថាយើងសទ្ធាវាអត់តន់ជ្រៅណាញោមណាអញ្ចឹងលើលោះខ្វះខាតអីសូមអធិស្ឋានអភ័យទោសញោមហើយប្រគុណម្ចាស់លែងសួរលែងអីទៅខ្លាចនិយាយតាបញ្ញាទៅផ្ទះគឺព្រោះថាប៉ណ្ណឹងក៏លំមសពរួមមកសូមជ្រាបកណាសាធុក៏ប្រគុណច្រើនអនុថែបានបកស្រាយសំណួរញោមយ៉ាងពីរោះក្បោះក្បាយពឹកស្ដាយញោមណាយល់ណាបាទយល់ហើយលេងសើចណាហ្នឹងហើយកសាងព្រះលេងសើចហើយកសាងពីក្មេងអានឹងសើចអ្នកថាឲ្យដល់ទេហ្នឹងហើយរឿងគេមានមាត់គេចេះតែថាទៅហើយយើងចេះតែយកតែមកស្ដាប់ដាក់ទៅក្នុងខ្លួនយើងគេនិយាយពីនេះមកស្ដាប់និយាយពីនោះមកទុកយកទុកដូចខ្លួនយើងដូចធំសម្រាមអញ្ចឹងបើយកតាពីអត់ល្អល្អយកមកដាក់តាពីល្អល្អមកកន្លោយើងអត់យកមកដាក់យើងយកតាពីអាក្រក់យូរយូរទៅស្មុគស្មាញអត់ស្រួលតែម្ដងហើយចឹងមហាកុសលដែលបានកើតឡើងក្នុងការថ្លៃសម្ដែងធម៌ទេសនាពិធីបុណ្យក្នុងឱកាសនេះបំងផ្ដុំប្រមូលកងការមហាកុសលបៃចែកជា4ផ្នែកមួយផ្នែកសូមឧទ្ទិសចែកចាយផ្សាយជូនដល់អតីតព្រះគ្រូចៅអធិការវត្តសមវតីព្រមទាំងបុគ្គលសង្ឃគ្រប់ព្រះអង្គអាចារ្យគណៈកម្មការទាំងអស់ដែលបានមានឧបការៈគុណនៅក្នុងវត្តនេះព្រមទាំងពុទ្ធបុព្វការីជនមេត្តាបិតាជីដូនជីតារបស់យើងជាឥសរាធិបតីសម័យម្ចាស់ទានប្រធានម្ចាស់បិណ្ឌសូមឲ្យអ្នកទាំងអស់នោះបានទទួលមហាកុសលទៅកើតក្នុងទីដ៏សំគូនិងមួយផ្នែកទៀតសូមឧទ្ទិសដល់ពុទ្ធបរិសុទ្ធពលីជីវិតស្នេហាការពារទឹកដីប្រទេសកម្ពុជាគ្រប់ចំនួនសូមឲ្យអតីតអ្នកទាំងអស់នោះបានទទួលមហាកុសលពីញោមម្ចាស់ទានសម័យបន់ផងដែរនិងមួយផ្នែកទៀតប្រគេនដល់ព្រះគ្រូចៅអធិការព្រះគ្រូសោតស្ដាំឆ្វេងបថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់សូមឲ្យមានប្រសិទ្ធភាពល្អបរិបូរណ៍សុខសប្បាយក្នុងធ្នួបួសបានរហូតថែរក្សាសាសនាកុំឲ្យសឹកបានឲ្យសោះលោកផ្នែកទៀតជួនដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសទាំងពីជាថតជាងកាមេរ៉ាអ្នករៀបចំសម្ដាប់ធ្នាប់ភ្លេងពិណពាទ្យអានិតស្គរត្រូវចបៃអ្នករៀបចំខ្វល់ខ្វាយក្នុងកម្មវិធីប៉ុណ្ណឹងអបទាំងអស់សូមឲ្យជួបតែនឹងព្រះប្រទេសតែនឹងធម៌ជួបតែអ្នកល្អជួបតែសប្បុរសធ្វើដំណើរទៅទីណាណាទោះចិត្តឆ្ងាយយប់ថ្ងៃយ៉ាងណាប្រកបដោយសុវត្ថិភាពមានលាភមានសំណាងមានជ័យជំនះឈ្នះមានសត្រូវគ្រប់ទិសទីអនាគតជាតិសូមឲ្យបានសម្រេចធម៌តាមឧបនិស្ស័យរួចចាក់ទុកក្នុងវិវត្តសង្សារនេះកុំបីអាក់ខានឡើយការថ្លែងសម្ដែងធម៌ទេសនាលាលែងតំណែងមហាថៃអនុថៃសន្មតបញ្ចប់អេវ៉ាំងI'm gonna go